ពិតជាមានបតិសមនៈត្រៃលែងដែលមានប្រវត្តិមានរបស់ព្រះធម្មលង្ការៈចា៎ហើយនឹងសូមគោរពជម្រាបសួរថ្នាក់ដឹកនាំលោកនាយកនាយករងលោកគ្រូអ្នកគ្រូនិងក្រុមការងារគណៈកម្មការគ្រប់គ្រងសាលារៀនទាំងអស់ជាទីគោរពស្រឡាញ់រាប់អាននិងសូមគោរពជម្រាបសួរកូនកូនទាំងអស់ដែលជាសិស្សថ្នាក់ទី12ដែលត្រៀមនឹងប្រឡងមធ្យមសិក្សាទុតិយភូមិនាពេលដ៏ខ្លីខាងមុខនេះចា៎អញ្ចឹងយើងសូមនមស្ការទាំងអស់គ្នាណាដើម្បីអរតនីព្រះអង្គសម្ដែងនៅធរអប់រំថ្ងៃនេះហើយនឹងមានការសួរនិងសំណួរឆ្លើយឆ្លងបានរាល់ពាក្យពេចន៍ឬក៏មានការឆ្ងល់អីកូនកូនទាំងអស់គ្នាអាចសួរបានណាទាំងអស់គ្នាត្រៀមហើយសូមបងអោនកាយវាចាចិត្តអរតនីព្រះអង្គហើយកាយវន្តនីនមោតសភគវតោអរហតោសម្មាសម្ពុទ្ធសនមោតសភគវតោអរហតោសម្មាសម្ពុទ្ធសនមោតសភគវតោអរហតោសម្មាសម្ពុទ្ធសរិកិរិយាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយកធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយឥឡូវនេះក៏ដល់ពេលវេលាសំគាល់ហើយសម្រាប់អរតនីព្រះអង្គសូមព្រះអង្គនិមន្តសម្ដែងទៅចេញសូមកូនកូនអង្គុយចុះហើយលោកគ្រូជាកិច្ចចាប់ផ្ដើមមកភាពសូមចម្រើនពរចំពោះលោកគ្រូនាយកនាយករងលោកគ្រូអ្នកគ្រូគ្រប់រូបចម្រើនពរដល់កូនកូនសាសានុសិស្សនៅក្នុងវិទ្យាល័យបរិយ100ខ្នងត្រូវទេបងណាត្រូវទេហ្នឹងហើយស្ថិតនៅសង្កាត់អីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញបងថ្ងៃនេះអាត្មាពិតជាមានអារម្មណ៍សប្បាយរីករាយបានទទួលការនិមន្តពីគណៈគ្រប់គ្រងសាលាមាន3អង្គមុនមកសហការីដោយយប់នេះនិមន្តទៅប្រទេសកូរ៉េម៉ោង11អញ្ចឹងយកពេលម៉ោងនេះជួបជុំកូនកូនដើម្បីបានផ្ដល់ទស្សនៈទានខ្លះខ្លះជំវិញទ្រឹស្ដីពុទ្ធសាសនាដើម្បីអប្លាយចូលក្នុងជីវិតរបស់កូនកូនជាសាសានុសិស្សថ្ងៃនេះថ្ងៃអីកូនកូនថ្ងៃនេះថ្ងៃសុក្រទី13ខែកញ្ញាឆ្នាំ2020 2024
្នុងសាលនេះសិស្សថ្នាក់ទី12ទាំងអស់គ្នាឬក៏មានចម្រុះថ្នាក់ទាំង12សុទ្ធណាដែលត្រៀមប្រឡងអញ្ចឹងប្រឡងខែណាទី8ខែតុលាអញ្ចឹងគៀកដែរមានកូនកូនណាខ្លះបុកពោះភ័យតក់ស្លុតវិញវាន់មុនប្រឡងដែរលើកដៃមានបើមានលើកដៃមកអានេះខ្លះហានបើថាមានបញ្ហាអញ្ចឹងលើកដៃទៅស្រួលដើម្បីដោះស្រាយឲ្យហើយក្នុងថ្ងៃនេះមុននឹងឈានដល់កិច្ចទទួលនៅសំណួរនឹងមានការឆ្លើយទៅវិញនោះអាត្មាសូមជម្រាបដល់កូនកូនថាវិស័យអប់រំនេះជាវិស័យសំខាន់សម្រាប់ជាតិយើងបើចង់បំផ្លាញជាតិបំផ្លាញទៅវិស័យអប់រំមួយទៅដួលហើយអញ្ចឹងវិស័យអប់រំមួយនេះគឺមិនអាចខ្វះបានទេទាំងពុទ្ធចក្រទាំងអាណាចក្រមនុស្សដែលទទួលការអប់រំគឺធ្វើឲ្យខ្លួនឯងទទួលបាននៅភាពជាក់លាក់ច្បាស់លាស់មានន័យថាស្គាល់ខ្លួនឯងធម្មតាបើស្គាល់ខ្លួនឯងច្បាស់អត់បោះបង់ខ្លួនឯងចោលទេប៉ុន្តែណាស់តែអត់ច្បាស់ខ្លួនឯងជឿអញ្ចឹងឯងកូនកូនជឿអញ្ចឹងឯងឥឡូវកូនកូនស្គាល់ខ្លួនឯងច្បាស់ហើយនៅមើលប្រហែលនេះដល់អត់ស្គាល់ខ្លួនឯងច្បាស់លើកដៃមកអូច្រើនតែមើលលើអស់គ្នាប្រហែលនេះហ្នឹងហើយដើម្បីនឹងបានដល់គោលដៅសម្រាប់សិស្សសាលារៀនគ្រប់កម្រិតទាំងអស់ទៀមទារឿង3សំខាន់ទៀមទារឿង3ដើម្បីឲ្យយើងសម្រេចបានគោលបំណងពោះរាល់ថ្ងៃនេះកូនកូនជាស្អីកូនកូនរាល់ថ្ងៃជាស្អីជាសាសច្បាស់នៅច្បាស់ថាខ្លួនឯងជាសាសនៅបើនៅសាលាជាសាសចុះបើនៅផ្ទះជាស្អីជាកូនច្បាស់នៅច្បាស់ជាកូននៅផ្ទះណងរងថ្ងៃកូនកូនខោអាវនឹងបានលុយពីណាទិញខោអាវពុកម្ដាយមែនទេទិញឲ្យយកម៉ូតូពីណាទិញឲ្យម៉ែពុកម្ដាយកូនកូនពេលនេះកំពុងនៅណានៅសាលាមានកង្ហាមានសិនតិជាមានសម្លៀកបំពាក់ស្លៀកសំរុំបណ្ដាពុកម្ដាយកូនកូនកំពុងធ្វើអីធ្វើការច្បាស់នៅធ្វើការដើម្បីអីដើម្បីរលុយយកមកធ្វើអីយកមកចិញ្ចឹមកូនឲ្យកូនរៀនសូត្រមែនឬមែនពុកម្ដាយខ្លះលំបាក
លំបាកស្ទើរពេញមួយជីវិតដើម្បីពីណាដើម្បីកូនកូនខ្លះគិតថាចាំខ្លួនមានការងារល្អចាំជួយគាត់វិញមែនអត់មែនអត់កូនកូនមែនអត់ដើម្បីបានការងារល្អកូនកូនធ្វើម៉េចព្រះពុទ្ធជាម្ចាស់ព្រះអង្គផ្ដល់ទស្សនៈទានកន្លឹះមួយល្អកូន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 កន្លែងហ្នឹងត្រូវចាំបើអ្នកចង់ដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកចូលមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីតើណាកូនកូនតើណាបើអ្នកចង់ដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកចូលមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីបើកូនកូនដេកវល់វល់ល្ងាចលេងហ្គេមវល់វល់ល្ងាចហើយមកចិត្តទៅហួសសាលារហូតអញ្ចឹងកូនកូនចង់កើតគ្រូកើតទេហ្នឹងកុំថាឡើយដល់កើតគ្រូសំបីតែប្រឡងហ្នឹងផែមិនជាប់ទេពីព្រោះក្រសួងអប់រំបច្ចុប្បន្ននេះរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាគាត់មានស្លោកមួយថាចេះគឺជាប់ម្ដងទៀតចេះគឺជាប់ម្ដងទៀតចេះគឺជាប់គឺជាប់អត់ចេះគឺអត់ចេះគឺអត់ចេះគឺចឹងដើម្បីចង់ឲ្យជាប់ធ្វើម៉េចត្រូវតែចេះបើចង់ជាប់ត្រូវតែចេះហ្នឹងហើយចឹងបើចង់ដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកចូលមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីសួរលោកគ្រូអ្នកគ្រូសួរនាយកសាលាតម្រុំពួកគាត់មានថ្ងៃនេះគាត់ប្រឹងគាត់ដាក់គោលដៅរបស់គាត់ថាត្រូវតែឲ្យកើតគ្រូហ្នឹងហើយទោះបីលំបាកលំបិនជីកកង់ទោះបីអត់សុភៅអត់បិចពងបដាជួបការលំបាកលក់ជ្រក់ស្ពៃលក់ប្រេងកាលក់នំតាមចាំផ្លូវក៏ដោយគឺកូនកូនត្រូវតែប្រារព្ធយកការលះបង់ការពលីរបស់ពងបដារបស់យើងនឹងជាការដាស់តឿនដូចអាត្មាភាពមានថ្ងៃនេះគឺមានម្ដាយម្ដាយអាត្មាគាត់អ្នកលក់ប្រេងកាទូលដាក់កញ្ជើលក់តាមភូមិលំបាកហើយបងអាត្មាគាត់ស៊ីឈ្នួលខ្វៀលគូឲ្យអ្នកភូមិ60ក្បាលជាអកុសលគាត់ជន់មីនផ្ទុះដាច់ជើងទាំងពីរអញ្ចឹងក្នុងក្រុមគ្រួសាររបស់អាត្មាមានបងប្អូន3នាក់អាត្មាជាកូនទី2ម្ដាយអាត្មាជាស្ត្រីមេម៉ាយអាត្មានៅមន្ទីរពេទ្យពេទ្យគេឲ្យលបមួយថ្ងៃតែមួយពេលទេសម្រាប់អ្នកឈឺអញ្ចឹងសម្រាប់ម្ដាយសម្រាប់អាត្មាហើយនឹងបងអាត្មាមានអីបរិភោគទេអញ្ចឹងអាត្មាត្រូវតែរើសអេតចាយរយៈពេល6ខែដើម្បីបានលក់កំប៉ុងអេតចាយនឹងឯងយកមកទិញបបរឲ្យបងហូបឲ្យម្ដាយម្ដាយអាត្មាស៊ីឈ្នួលបោកពួកខោអៅឲ្យអ្នកដែលដេកពេទ្យជាមួយគ្នាដល់ពេលអាត្មាមករៀនអាត្មាអាយុ10ឆ្នាំរៀនថ្នាក់ទី1
ហើយជាគ្មានវាសនាល្អដូចកូនកូនគ្រប់គ្នាទេមានឬមិនកូនកូនកូនណាខ្លះអាយុ10ឆ្នាំបានមករៀនទី1មានទេអត់មានទេតែជំនាន់ថ្មាអាយុ10ឆ្នាំបានមានឱកាសចូលរៀនថ្នាក់ទី1រៀនបាន3ឆ្នាំអាយុ13ចូលមកបួសបួសរហូតដល់ឥឡូវហ្នឹងឥឡូវអាយុ40ឆ្នាំបាទហ្នឹងហើយអញ្ចឹងពេលបួសហើយហ្នឹងរៀនទៀតបួសហើយបួសរៀនថ្មមានកំណត់ថាបើបួសហើយមិនរៀនកុំបួសនាំតែចង្រៃសាសនាទេអញ្ចឹងបួសរៀនហើយជាមួយគ្នាហ្នឹងដោយតកូនកូនទាំងមានអ្នកខ្ជិលមានអ្នកល្អឯងហើយមានអ្នកឲ្យយោបល់ខុសមានអ្នកឲ្យយោបល់ល្អកុំថាបួសហើយអត់ខ្ជិលបួសហើយឈប់លេងសើចលៃលោះអីអត់ទិនលះបងអស់ហើយបើបួសខុសវត្តដែលអប់រំវត្តដែលមិនបានអប់រំដិតដល់ទេគឺខូចទៀតនិយាយលាតត្តាងរឿងខ្លួនឯងតិចចង់ដឹងអត់ចង់ដឹងអត់អឺថ្មបួសនៅកូនណែនអាយុ13ឆ្នាំបួសទៅរៀនបាលីខេត្តជុំបិននៅបាំងស្គូលបានលុយបានកាក់ខ្លះទៅលោកណែនៗដូចគ្នាហ្នឹងមានអង្គខ្លះលេងឈូសបងប្អូនដែលលេងឈូសណាណាលេងឈូសហ្នឹងលេងឈូសទៅយំលេងអីអាត្មាយប់ឡើងទៅក៏ឈឺដោះទុកសាត់ស្អីគេដោះទុកសាត់លោកសំដោះទុកសាត់ស្អីគេណែៗកូនកូនត្រូវតែចេះត្រូវតែចេះភាសាប្រសងដែរគេហៅសង្កេតសព្ទភាសាលោកណារាជសព្ទភាសាស្ដាច់ក៏ត្រូវតែចេះណារាជសព្ទនឹងភាសាស្ដាច់សង្កេតសព្ទភាសាប្រសងអញ្ចឹងកូនកូនត្រូវរៀនដែរដោះទុកសាត់ហ្នឹងគឺប្រសងលោកបន្ទោបងប៉ាសាវៈនោះបលីទេស្អីទៅប៉ាសាវៈគឺណោមនិយាយខ្លីទៅណោមហ្នឹងដល់ពេលចេញមកឃើញលោកលេងឈូសទៅក៏លោកដាស់តឿនយើងឃើញយើងលោកបបួលលោកថាមកលេងឈូសសិនចាំទៅសឹងវិញទៅទៅយើងទាំងអត់ទេងុយសឹងសឹងអត់លេងទេដឹងថាម៉េចទេកូនកូនលោកថាដឹងខំរៀនធ្វើអីផងមេភូមិមានហើយនឹងមេឃុំមានហើយមេស្រុកមេខេត្តអ្នកដឹកនាំប្រទេសជាតិមានអស់ហើយគ្រូបង្រៀនឯងមានអស់ហើយរៀនធ្វើអីពេលនោះធ្វើឲ្យយើងចេះគិតថាចុះគ្រូបង្រៀនមេភូមិមេស្រុកមេខេត្តនឹងអត់ចេះងាប់ទៅអីយើងគិតចឹងទៅវិញណាអញ្ចឹងបើថាកើតមកអមតៈអានឹងវាសំតែម៉ាច់រៀនមែនហើយព្រោះមានអត់ហើយមែនទេហ្នឹងហើយតែវាមានការប្រែប្រួលឥឡូវដូចកូនឥឡូវនេះជាសិស្សមែនអញ្ចឹងហ៎ក្រោយពេលរៀនចប់មហាវិទ្យាល័យបញ្ញាបត្រអនុបណ្ឌិតកូនជៀសមិនផុតពីមានគ្រួសារទេពេលមានគ្រួសារកូននឹងខ្លាចទៅជាស្អីហើយទៅជាប្តីរបស់គេខ្លាយទៅជាប្រពន្ធរបស់គេមិនយូរ
ឡើយកូននឹងខ្លាយទៅជាម៉ែគេខ្លាយទៅជាឪគេហើយមិនយូរឡើយកូននឹងខ្លាយទៅជាតាគេខ្លាយទៅជាយាយគេមិនយូរឡើយកូននឹងខ្លាយទៅជាខ្មោចយាយគេខ្មោចតាគេមិនយូរឡើយកូនចៅនឹងទៅបោះបាយបិណ្ឌឲ្យហ្នឹងហើយឬក៏យកកង្ហាន់ទៅប្រគេនព្រះសង្ឃដើម្បីបាំងស្គាល់ឲ្យខ្មោចយាយខ្មោចខ្មោចតាពុជិតដល់កាន់បិណ្ឌហើយនេះជាការវិវត្តជាការវិលរបស់ជីវិតវាមានដំណាក់កាលអញ្ចឹងជារួមថ្មចង់ឲ្យជាទស្សនៈទានថាសម្រាប់ថ្មថ្មមានម្ដាយជាអាយដលអញ្ចឹងថ្មជឿថាកូនកូនទាំងអស់ត្រូវតែប្រារព្ធអ្នកណាមួយជាអាយដលរបស់ខ្លួនមនុស្សដែលអាចលើកទឹកចក់លើកទឹកចិត្តកូនឲ្យដល់គោលដៅបើអត់ប្ររពរឿងអីមួយពីព្រោះមនុស្សយើងវាមានរឿងខ្លះធ្វើឲ្យយើងសម្រេចគោលបំណងបានកុំថារឿងសបាយសំបីតែរឿងឈឺចាប់ក៏អាចជំរុញទឹកចិត្តយើងឲ្យដល់គោលដៅបានដែរហ្នឹងហើយជឿចឹងហ្នឹងកូនកូនដូចអាគេញុញងឲ្យសឹកច្រើនលើកច្រើនសាឲ្យសឹកទៅទៅធ្វើការសំណងមួយថ្ងៃបាន2 300បាតដែរនៅសុកថៃព្រោះសុកថ្មជាប់នៅថៃហើយសឹកជំរុញបំបាក់ទឹកចិត្តយើងថាងមន្ត្រីរាជការគេមានហើយរៀនធ្វើអីទោះបីរៀនចេះក៏មិនបានធ្វើដែរចេះមួយចប់ពីប៉ុន្តែយើងអនុបដាយថាបើអត់បានរៀនទេมันអាចជួយខ្លួនឯងបាននេះកុំនិយាយដល់ជួយម៉ែសំបីតែជួយខ្លះខ្លួនឯងក៏ជួយមិនបានកុំបាច់និយាយដល់ជួយសង្គមជាតិបើជួយខ្លួនឯងមិនទាំងបានផងចឹងដើម្បីជួយម្ដាយជួយគ្រួសារជួយអ្នកណាអ្នកណាឬក៏ជួយសង្គមជាតិទៅបានវាតល់ទៅជួយខ្លួនឯងជាមុនសិនដើម្បីជួយខ្លួនឯងបាននេះកលឹះមួយទៀតត្រូវតែឈ្នះខ្លួនឯងបើអត់ឈ្នះខ្លួនឯងទេមិនអាចជួយខ្លួនឯងបានទេចឹងដើម្បីឈ្នះខ្លួនឯងបានស្អីគេតល់តែកុំខ្ជិលតើនេះឡៃនឹងដើម្បីជួយអ្នកដតីបានដើម្បីជួយសង្គមបានតើតែជួយខ្លួនឯងបានចឹងដើម្បីជួយខ្លួនឯងបានតើតែឈ្នះខ្លួនឯងឈ្នះខ្លួនឯងបានគឺតាមរយៈការមិនខ្ជិលក្នុងពុទ្ធសាសនាបានបង្រៀនទត្រៃបិដកលេខ19ទំព័រ75នៅក្នុងសង្គិលកសោតព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងពីតោនៃការខ្ជិលច្រអូសយើងថាលេះទាំង6ប្រការដែលនាំមកកូនបរាជ័យចង់ចេះហ៎មិនទៅរៀនទេមិនទៅធ្វើការទេដោយមានលេះថាព្រឹកពេកអត់ក្រោកឯងដាក់អាឡាមរោហើយកវត្តអាឡាមចោលទៀតក៏មានដែរមានទេលើដៃក្នុងខាងសាលានេះមានអត់អូមានលើកដៃដែរអានឹងព្រឹកពេកទី2មិនទៅរៀនមិនទៅធ្វើការទេដោយអាងថាល្ងាចពេកហ្នឹងហើយទី3ដោយអាងថាត្រជាក់ពេកទី4ដោយអាងថាក្តៅពេកទី5ដោយមានលះថាឃ្លានពេកជាដាច់ខ្យល់ហើយឃ្លានពេកអត់បានទេហ
ើយទី6ដែលអាងថាស្រេកពេកអញ្ចឹងបាត់បង់ឱកាសឯងកូនកូនតែចាំថាឱកាសដូចការេមកៃយ៉ាងតែក្រលឹកអាលីអស់អានេះជាកលឹះមួយទៀតណាមកទៀតដៃអបអសាទរមួយចាំអត់ចុងក្រោយថាម៉េចមែនចាំអត់ឱកាសដូចអីឱកាសដូចអីឱកាសដូចអីករេមកៃតែក្រអលិតក្រអលិតក្រអលិតអលីយអលីអស់អញ្ចឹងឱកាសខ្លះត្រូវចេះត្រូវទទួលបាននៅចំណេះតែយើងអត់ប្រឹងគឺយើងអត់អាចចេះបានទេអញ្ចឹងឡាស់ទាំង6ឬក៏ទុះនៃការខ្ជិល6ដែលពុទ្ធសម្ដែងមានអីខ្លះមិនចាំទេទី1ដោយអាងថាព្រឹកពេកទី2ល្ងាចពេកទី3ក្តៅពេកទី4ត្រជាក់ពេកទី5ឃ្លានពេកទី6ស្រែកពេកក្នុងបរាភវសូត្រកូនកូនណាខ្លះដែលដើកកាន់បិណ្ឌទៅស្ដាប់លោកសូត្របរាទៀបភ្លឺមានដែលទៅលើកដៃតិចមើលចង់ដឹងកូនកូនអ្នកដែលធ្លាប់ទៅអ្នកធ្លាប់ទៅឆ្នាំមុនមុនណាកូនកូនឆ្នាំមុនមុនណាធ្លាប់ទៅមានហ្នឹងហើយអ្នកដែលធ្លាប់ទៅឆ្នាំមុនមុនណែអូនេះកូនកូនបរាភវសូត្រនេះពុទ្ធព្រះអង្គបង្ហាញផ្លូវថាផ្លូវនេះនាំឲ្យវិនិច្ឆ័យមានរហូតដល់12គាថាបាទឲ្យព្រោះហ่ะកូនកូនពីព្រោះហេតុដែលនាំឲ្យបរាជ័យនៃជីវិតបើកូនកូនចេះចេះហេតុដែលនាំឲ្យកូនកូនបរាជ័យក្នុងជីវិតហើយកូនកូននឹងរកផ្លូវទៅរកសេចក្តីចម្រើនវិញហើយហ្នឹងហើយអញ្ចឹងអាត្មាចង់ផ្ដល់ជាការដាស់តឿនថាមួយឆ្នាំយ៉ាងហោចណាស់ទៅឲ្យបានម្ដងទៅស្ដាប់លោកសូត្របរាភវសូត្រគឺពិរោះអត់មានខ្លាចប្រែខ្លាចខ្មោចអីទេគឺបើយើងស្ដាប់ហើយតាមដានពាក្យមកឃ្លាមកឃ្លាធ្វើឲ្យយើងយល់ហើយអាចធ្វើឲ្យជីវិតយើងកាន់តែខ្លាចផ្លូវដែលនាំឲ្យវិនិច្ឆ័យហើយស្វែងរកផ្លូវដែលនាំឲ្យចម្រើនមកសូមស្រង់យកចំណុចគាថាទី3នៃបរាភវសូត្រផ្លូវនៃសេចក្តីវិនិច្ឆ័យផ្លូវនៃសេចក្តីបរាជ័យនឹងអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកឥតព្រួយឥតគិតប្រឹងប្រែងអ្នកខ្ជិលច្រអូសមិនមានខ្នះខ្នែងខឹងច្រើនសម្ដែងឲ្យគេឃើញបានហេតុធោទាំងនោះមិនជាកល្យាណនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតែច្រើនដោយហោចនាំបង់ប្រយោជន៍ហើយឲ្យវិនិច្ឆ័យតែចាំទេតាមអញ្ចឹងកន្លែងហ្នឹងអាគាថាហ្នឹងប៉ិនច្បិចយកនៃសេចក្តីថាអ្នកដេកច្រើនមួយព្រះអង្គថាវិនិច្ឆ័យកូនកូនសម័យមើលមើលបើដេកតាំងពីម៉ោង8ល្ងាចរហូតដល់ម៉ោង10ព្រឹកចម្រើនណាចម្រើនណាចម្រើនអត់អត់ទេហ្នឹងហើយអ្នកដេកច្រើនមួយហើយបន្តមកទៀតនិយាយច្រើនមួយ
និយាយបបាច់បបោជួបញេញដឹងស្អីបែកអូហូស្ទឹងញេញដើមអ្នកនេះដើមអ្នកនោះញេញដើមខ្លួនឯងហើយញេញដើមលោកហើយដើមអាចារ្យញេញដើមញេញជីញេញរហូតអ្នកនិយាយបបាច់បបោអត្តប្រយោជន៍រស់រួយរាយអត្តប្រយោជន៍ហ្នឹងចម្រើនទេណែអញ្ចឹងមើលអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងនេះសត្វតែរឿងវិនិច្ឆ័យទាំងអស់ណែអត់គិតប្រឹងមើលម្ដងទៀតអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងអ្នកខ្ជិលច្រអូសមិនមានខ្នះខ្នែងខឹងច្រើនសម្ដែងឲ្យគេឃើញបានហេតុធូរទាំងនេះមិនជាកល្យាណនាំឲ្យខកខានខាតភួយប្រយោជន៍មានជាប្រធានតែច្រើនដៃហើយដំបងប្រយោជន៍ហើយឲ្យវិញនេះគឺកណ្ណមកាថាហ្នឹងធ្វើឲ្យកូនដឹងថាគ្រប់កលិះគ្រប់ពាក្យគ្រប់ម៉ាត់គ្រប់វគ្គគ្រប់ឃ្លាដែលព្រះពុទ្ធព្រះអង្គបានបង្រៀនឲ្យយើងហ្នឹងគឺធ្វើឲ្យយើងខ្លាចមកហ្នឹងហើយអញ្ចឹងតេតងទៅនឹងខ្ជិលច្អូសនេះជាប្រភពមួយដែលនាំឲ្យកូនក្រនាំឲ្យកូនលងងងគឺចាញ់ពីរឿងខ្ជិលហ្នឹងហើយណែសត្វខ្ជិលនេះគួរឲ្យខ្លាចបំផុតជាងសត្វខ្លាទៀតខ្លាមិនគួរឲ្យខ្លាចប្រមាណទេតែរឿងខ្ជិលយោនាំឲ្យយើងគឺធ្វើឲ្យយើងខ្លាចតែខ្ជិលឲ្យល្ងងហើយតែល្ងងហើយបើទោះបីនៅក្នុងតកូលមានធនធានមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយតែភាពខ្ជិលនឹងនាំឲ្យកូនធ្វើរឿងវិនិច្ឆ័យជាច្រើនយកទៅចាយវាអត់ប្រយោជន៍យកទៅធ្វើរឿងអត់ប្រយោជន៍ធ្វើឲ្យទ្រព្យសម្បត្តិដែលមានដែលពុកម្ដាយខំរកមកបានហ្នឹងក៏អាចវិនិច្ឆ័យទៅតាមរយៈការខ្ជិលច្អូសដែលមិនបានប្រឹងប្រែងធ្វើកិច្ចការងារហ្នឹងតើនេះកូនកូនហ្នឹងអញ្ចឹងសូមឲ្យកូនកូនយកអាចដល់ពូនគឺម្ដាយពុកបើកូនគ្មានពីណាអាចដល់ទេយកម្ដាយខ្លួនឯងយកឪពុកខ្លួនឯងយកជីតាខ្លួនឯងយកជីដូនខ្លួនឯងយកលោកគ្រូយកអ្នកគ្រូហ្នឹងហើយអ្នកខ្លះអ្នកខ្លះអាត្មាដឹងមិត្តភក្តិអាត្មាមួយអង្គលោកកាលលោកនៅរៀននៅដូចកូនកូនហ្នឹងលោកឃើញគ្រូម្នាក់គ្រូប្រុសគាត់ទៅបង្ហាត់គាត់ឆ្លៀកពាក់ឯកសន្តានគ្រូហ្នឹងឡយសង្ហាតែអញ្ចឹងមានអារម្មណ៍ចង់កាត់គ្រូអាហ្នឹងលោកតំណាលណាបាទលោកប៊ូហើយកាលនៅរៀនណាលោកថាឃើញគ្រូហ្នឹងស្រាប់តែមានអារម្មណ៍ថាស្រឡាញ់ចង់កាត់គ្រូបង្រៀនហ្នឹងខំប្រឹងតាំងពីថ្នាក់ទី6ទី1ដល់ទី6ថ្នាក់បឋមហ្នឹងជាប់លេខ1រហូតហើយចាប់ពីថ្នាក់ទី7ដល់ទី12ហ្នឹង1 2 3 1 2 3 1 2 3រហូតបណ្ដាលផុតពី1 2 3ហ្នឹងបំណងតែមួយមុខគាត់គឺថាឲ្យរៀនចប់គឺប្រឡងចូលគ្រូមកដោយសារការស្រឡាញ់ហ្នឹងហើយហើយលោកថាពេលបរៀនពេលរៀនជាមួយរៀនទៅពេញចិត្តគ្រូកំឡោះទៀតដល់ពេលរៀនទៅស្រាប់តែគ្រូមានប្រពន្ធដល់បានប្រពន្ធស្អាតទៀតកាន់តែចង់កើតគ្រូទៀតអានេះតាមលោកនិយាយ
វាធ្វើឲ្យមានគ្រូម្នាក់ដែលជា idol ហ្នឹងធ្វើឲ្យចាប់ចិត្តចាប់អារម្មណ៍ហើយចង់កើតគ្រូគិតថាតែកើតគ្រូទៅដឹងបានពន់ស្អាតហើយនិយាយថាពន់ល្អប្រពន្ធបានគ្រូបានប្រពន្ធល្អដល់ពេលក្រគ្រូប្រពន្ធល្អដល់ពេលក្រពន្ធល្អអានឹងយើងចេះតែថាទេមែនទេប៉ុន្តែចង់និយាយថាឥឡូវមានអ្នកអញ្ចឹងប៉ុន្តែអាត្មាជឿថាកូនកូនក៏មានរឿង idol របស់កូនកូនដែរហ្នឹងហើយហើយរឿងខ្លះធ្វើឲ្យកូនកូនចងចាំមួយជីវិតរហូតដល់កូនកូនជោគជ័យកូនអាចយកអ្វីដែលកូនបានឆ្លងកាត់ហ្នឹងជាបទពិសោធន៍អាចចែកចាយដល់កូនកូនឬក៏សិស្សប្អូនជំនាន់ក្រោយក្រោយបានទៀតអញ្ចឹងនេះគឺអាត្មាភាពគ្រាន់តែផ្ដើមឲ្យកូនកូនបានជាគំនិតថាដើម្បីឲ្យបានជោគជ័យក្នុងការប្រឡងនៅពេលខាងមុខកូនកូនត្រូវតែប្រឹងប្រែងសិក្សារៀនសូត្រហើយប្រារព្ធចំពោះរឿងអីមួយមកជាអារម្មណ៍ហ្នឹងហើយបើអត់មានជា idol ពីណាមកទេរៀនមកក៏រៀនទៅជាប់ក៏ជាប់ទៅហើយមិនខ្វល់គេហៅលំលំនិយមហើយអើនិយមចេះតែមកតែឃើញចាញ់ឲ្យតែផុតពីផ្ទះអត់បានគិតពីញើសឈាមរបស់ពុកម្ដាយទេគាត់ខំប្រឹងដើម្បីយើងទេអាហ្នឹងខ្មែរគិតថាមិនជោគជ័យទេហ្នឹងហើយតើលកូនចាប់អើពាក់ចាប់សម្លៀកបំពាក់ស្លៀកពាក់កូននឹកថារបស់អស់នេះម្ដាយអញបែកញើសហូរញើសទាំងឈឺទាំងជាហាភ្លៀងហាផ្គូធ្វើការហត់នឿយមិនគិតយប់ថ្ងៃដើម្បីអញលុយដែលអញចាយរាល់ថ្ងៃនេះគឺលុយពុកម្ដាយរបស់អញណាម៉ូតូដែលអញជិះហ្នឹងគឺម្ដាយពុករបស់អញខំប្រឹងប្រែងបើកុំពុកម្ដាយរបស់អញប្រឹងប្រែងទេអញអត់បានមករៀនសូត្រទេអញ្ចឹងយើងត្រូវមានអាចំណុចអស់ហ្នឹងដើម្បីបង្កប់អញ្ចឹងអាត្មាអញត្រូវតែខំត្រូវតែខំរៀនហើយរឿងដែលគួរឲ្យយើងឈឺចាប់បំផុតនៅពេលដែលយើងរៀនចប់យើងមានការងារធ្វើល្អយើងមានប្រាក់ខែច្រើនតែម្ដាយពុកយើងបានលាចាកលោកទៅហើយអាហ្នឹងអញ្ចឹងគឺថាកុំឲ្យអ្វីដែលជាបំណងប្រាថ្នារបស់ពុកម្ដាយយើងគាត់អត់បានឃើញនៅពេលដែលយើងជោគជ័យអញ្ចឹងគឺថាដើម្បីឲ្យយើងសម្រេចបានតាមគោលបំណងរបស់ពុកម្ដាយយើងផងសម្រេចតាមបំណងរបស់យើងផងកូនកូនទៅឈរលើកតា3ទី1សុខភាពល្អត្រូវថែទាំសុខភាពសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តហ្នឹងហើយសុខភាពផ្លូវកាយហូបស្អាតផឹកស្អាតរស់នៅស្អាតសុខភាពផ្លូវចិត្តកាត់បន្ថយអបាយមុខហ្នឹងអបាយមុខមានអីស្រាស្រីប្រុសលបែងហើយនឹងស្អីទៀតបាបប្រមិតស្រីស្រាស្រីស្រីបើយើងស្រីថាប្រុសទៅណាណាកូនកូនស្រីប្រុសស្រាលបែងនិងបាបប្រមិតអានឹងបំពុលសុខភាពទាំងផ្លូវកាយទាំងផ្លូវចិត្តអញ្ចឹងកូនកូនត្រូវតែជៀសឲ្យផុតអញ្ចឹងថែទាំសុខភាពផ្លូវកាយផ្លូវចិត្តទី1ទី2ត្រូវតែមានសមត្ថភាពល្អគឺមេរៀន
ដែលលោកគ្រូអ្នកគ្រូដាក់ឲ្យទៅតែយកទៅមើលទៅអានទៅទន្ទិញសម្បីលោកសង្ឃនេះណាក៏ដូចគ្នាអ្នកបួសនេះអូឃើញលោកសូនរੂរੂរាវរាវទន្ទិញចង់បែកពពុះមាត់ប្រឹងណាតម្រំបានមួយមេមួយមេហើយចឹងកូនកូនដូចគ្នាបើកូនកូនចង់ប្រឡងជាប់ត្រូវតែប្រឹងប្រែងប៉ុន្តែសិល្បៈវិធីសាស្ត្រតិចនិចអីយ៉ាងម៉េចបកកែអីវាមានរបៀបផ្សេងផ្សេងគ្នាអានឹងវារឿងមួយផ្សេងប៉ុន្តែដាច់ខាតមិនអាចបោះបង់ការព្យាយាមបានទេទោះបីកូនឆ្លាតប៉ុណ្ណាក៏ដោយដោយកំបិតចឹងបើកូនកូនអត់កាប់វាទេកូនកូនមិនអាចធ្វើឲ្យវាមុតបានទេតែបើយើងឧស្សាហ៍សំលៀងឧស្សាហ៍ប្រើវាបើយើងទុកចោលវាអាចនឹងច្រាស់ចាប់វាអាចនឹងរិចរិលវាអាចនឹងកាប់លេងមុតប្រើប្រាស់លេងកើតចឹងបានខ្មែរយើងគាត់ថាម៉េចទឹកស្រក់តក់តក់ទម្លុះថ្មរលក់តតថ្មសឹកដាច់កាន់ការងារអ្វីត្រូវបដូរផ្ដាច់ផលបានសម្រេចព្រោះជាជាយាមចាំអត់កូនកូនកូនចាំអត់ហ្នឹងទឹកស្រក់តក់តក់ទម្លុះថ្មរលក់តតថ្មសឹកដាច់កាន់ការងារអ្វីត្រូវបដូរផ្ដាច់ផលបានសម្រេចព្រោះជាយាមអត់ប្របាក់អីចង់មើលឡើងវិញចូលផេកអីឡាយផេកអីវត្តខ្ចាស់ TV ដាក់ទូរទស្សន៍វត្តខ្ចាស់អញ្ចឹងទៅចាញ់ណាណែចង់ស្ដាប់ឡើងវិញអីណាហ្នឹងដូចប្រម៉ូទផេកវត្តខ្លួនឯងដែរអញ្ចឹងទី1ត្រូវថែតមសុខភាពឲ្យបានល្អទី2ត្រូវមានសមត្ថភាពគឺប្រឹងប្រែងសិក្សារៀនសូត្រទី3ត្រូវមានសិលធម៌ខ្ពស់ទៅបីកូនរៀនដល់អនុបណ្ឌិតបណ្ឌិតក៏ដោយតែបើសិលធម៌កូនធ្លាក់ចុះអត់ចេះគោរពចាស់ទុំអត់ចេះគោរពព្រះសង្ឃអត់ដឹងខុសអត់ដឹងត្រូវចង្អេងចង្អាងចលើសបើសច្រឡំខាមទេអត់មានន័យទេកូនកូនកូនលះបង់ពេលវេលារៀន10 20ឆ្នាំចប់អនុបណ្ឌិតចប់បណ្ឌិតតែបើសិលធម៌របស់កូនធ្លាក់ចុះគឺអត់មានន័យអីទាំងអស់ចឹងកតាប្រមាណដែលនាំឲ្យកូនជោគជ័យក្នុងការសិក្សា3ទី1ត្រូវថែទាំសុខភាពឲ្យបានល្អទី2ត្រូវតែមានសមត្ថភាពពេញលេញដើម្បីប្រកួតប្រជែងជាមួយអ្នកជំនាញជាមួយប្រទេសជាតិខាងលើឆាកជាតិឆាកអន្តរជាតិទី3ត្រូវមានសិលលទ្ធភាពខ្ពស់អានឹងបានធ្វើឲ្យជីវិតកូនល្អបច្ចុប្បន្នភាពនេះយើងសម្លឹងឃើញកូនកូនយើងមួយចំនួនអាត្មានិយាយមួយចំនួននេះគឺក្រមសីលធម៌ធ្លាក់ចុះយ៉ាងដំណំនៅយ៉ាងដំណំគឺយ៉ាងខ្លាំងថ្មចង់ធ្វើតេស្តបន្តិចតើកូនណាខ្លះដែលអាចធ្វើបទបង្ហាញស្ដីអំពីរបៀបសំពះខ្មែរយើងមានប្រមាណកូនណាខ្លះហានលើកដៃបន្តិចមើលមានរបៀបសំពះរបស់ខ្មែរយើងនេះកូនមានមានមានស្ម័គ្រចិត្តទេឡើងមកខាងមុខហើយធ្វើបទបង្ហាញតិចមើលថាតើរបៀបសំពះរបស់ខ្មែរនឹងមានប្រមាណយ៉ាងហើយអ្វីខ្លះហើយសំពះត្រឹមណាទៅលើពីណាត្រឹមណាទៅលើអ្នកណាហ្នឹងហើយហើយខ្មែរយើងមានអត្តសញ្ញាណមានទំនៀមទម្លាប់ប្រពៃណីភាសាអក្សរសាស្ត្រជាតិល្អណាស់តែចាស់តែចង់ប្រពៃណីទំនៀមទម្លាប់ប្រាំងប្រាសាទល្អមែនតើរហូតដល់មានពាក្យថា
សំដីសអជាតិមីយាតសពុយណាវប្បធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់យើងកាន់តែឃើញយើងដឹងថាខ្មែរតាមរយៈការស្លៀកពាក់តាមរយៈការអសតាមរយៈអត្តសញ្ញាណផ្សេងផ្សេងហ្នឹងហើយបើវប្បធម៌រលត់ជាតិរលាយវប្បធម៌បណ្ណរាជាតិកាន់ការណែអសសាសរលំជាតិរលាយអសសាសបណ្ណរាជាតិកាន់ការអញ្ចឹងថ្មចង់បានតើកូនកូនបានយល់ដឹងកម្រិតណាតេតូងទៅនឹងការគោរពនេះពីព្រោះការផ្ដល់ភាពគោរពឲ្យអ្នកដតីហ្នឹងគឺជាការសន្សំពូជខ្ពង់ពោះកូនកើតជាតិណាណាកូនកើតក្នុងតកូលខ្ពង់ពោះតកូលខ្សាត់តកូលដែលគេគោរពដោយសារអីដោយសារកូនមានពូជខ្ពង់ពោះបានគោរពចាស់ទុំឧត្តមប្រទេសចាហើយដែលលោកឲ្យពោ4ប្រការអាយុវណ្ណៈសុខៈពលៈនេះគឺកើតចេញពីការគោរពចាស់ទុំឧត្តមប្រតិចារគោរពអ្នកមានសិលនឹងធ្វើឲ្យកូនមានអាយុវែងមានពោសម្បល់ល្អអាយុវណ្ណៈមានសេចក្តីសុខផ្លូវកាយសុខផ្លូវចិត្តហើយពលៈកម្លាំងកាយកម្លាំងចិត្តបរិបូរអញ្ចឹងកូនកូនណាមានក្លាហានតិចមើលលើកដៃមើលហ្នឹងហើយអឺសំពះអាត្មាជឿថាកូនបានឆ្លងកាត់ហើយបានសិក្សារៀនសូត្រតាំងពីថ្នាក់ទី1ដល់ថ្នាក់ទី12ហើយបើកូនអត់ចេះសំពះរបៀបខ្មែរទេកូនមិនមែនជាខ្មែរទេណាមកសុំម្នាក់ឬពីរនាក់មកធ្វើមួយប្រុសមួយស្រីមួយក៏បានមកមកឲ្យបានជាគ្នាណាហ្នឹងហើយដើម្បីបានបង្ហាញហើយធ្វើឲ្យហ្នឹងហើយណែកុំបាក់ខ្មាស់គេឡាយផងណាបរិយប្រមាណណោះបរិយ100ខ្នងណែណែសុំមានផងនេះ100ខ្នងហើយ100ខ្នងមកកូនសុំបេក្ខជនមួយមកខាងស្រីគេក្លាហានហើយកូនថ្ងៃមុនអ្នកមីងទៅសាលាសុមនីថ្នាក់ទី3សិល5លលប្រលមកយើងថ្នាក់ទីម៉ានអូ12ឲ្យសាលាគំរូហ៎អូសាលាគម្រូតាប្រម៉ូតឲ្យសាលាបន្តិចណាហ្នឹងឯងអញ្ចឹងសាលាគម្រូសុំក្រុមជើញបេក្ខជនចាសុំជើញខាងស្រីឡើងយុវជនកាកបាត់ទាំងពីរអ្ហ៎ហើយឡើងកាកបាត់ឡើងមួយតោះមកម្នាក់ទៀតមកកូនប្រុសអូសុំអបអសាតើបេក្ខនារីខ្លះហានចាហ្នឹងឯងអើកូនមកឈរនៅខាងមុខមកកូនមកឈរនៅខាងមុខមកហ្នឹងអានបេក្ខជនអើអាយអ៊ំទៅ3មកហ្មងតាមួយមកប្រហូខាងក្រោយឥឡូវអ្នកមីងហៅឈ្មោះហើយណាអូខេ12 B ដើមកអ្នកណាក៏បានដែរ12 B ដើយកខ្មាស់គេអា B ដើហ៊ានអត់ប្រធានមកឲ្យប្រធាន B ដើមកឲ្យ12 B ដើអត់តាយេតោះតែចាំណាបងកូនចាំប្រធានបទរបស់ព្រះអង្គគ្រូថាម៉េចមិញកូនសំពះរបៀបខ្មែរមានប៉ុន្មានអ្វីខ្លះណាកូនណា
ចាមានប្រមាណយ៉ាងត្រឹមណាត្រឹមណាមកកន់មកអស់សបអស់សតោចាអូយសបអស់សតោណាកន់អាឡេកូនឆើឆើឆើម្នាក់ជិះយ៉ាងណាងឆើខ្នេះអូនម្នាក់ជិះម្នាក់ជិះមកណាងឥឡូវយើងមើលមកគ្នាមែនមើលណេត្រានិងណេត្រាណាណាងអូខេអញ្ចឹងឥឡូវអឺហោះសំពះទី1ឥឡូវកូនឆ្លើយបាននេះឆ្លើយសិនថាសំពះបែបខ្មែរមានប៉ុន្មានរបៀបសំពះអូចាកាន់កាន់ឲ្យឆ្លើយកូនណាសំពះបែបខ្មែរមានតាមរបៀបអ្នកគ្រូចាហើយមានអ្វីខ្លះកូននិយាយមើលមកគ្នាចាមានត្រឹមត្រង់សំពះអ្នកដែលមានយុទៀបជាងគេសំពះមកយើងត្រឹមចកាកូនលះផាំងផាំងណាកូនត្រឹមចកាសម្រាប់សំពះគេអ្នករៀមច្បងឬក៏អ្នកមានឋានៈពោះជាងចំណែកត្រឹមចមចំពះគ្រូបាអាចារ្យឪពុកម្ដាយត្រឹមណាចំពះព្រះសង្ឃព្រះសម្មាសម្ពុទ្ធហួសងាសំពះវត្ថុស័ក្តិសិទ្ធដែលមានក្នុងលោកមានក្នុងលោកលោកអើថាកូនប្រុសម្ដងកូនណាកូនកាន់កូនបាទជំរាបប្រសាអ្នកគ្រូសំពះត្រឹមត្រង់គឺសំពះអ្នកដែលមានអាយុស្មើយើងឬប្អូនយើងសំពះត្រឹមចង្កាសំពះអ្នកដែលមានអាយុបងយើងហើយសំពះត្រឹមមាត់ច្មោះសំពះអ្នកគ្រូឬលោកគ្រូឬអាណាព្យាបាលសំពះត្រឹមថ្ងាសសំពះព្រះសង្ឃឬព្រះមហាក្សត្របាទសំពះថ្ងាសសំពះវត្ថុស័ក្តិសិទ្ធឬក៏ព្រះអិនជិតមានអីឆ្លាតឆ្លាតទាំងអីហ่าតែដែរមិត្តយើងមួយការពិតមកពីពួកយើងនឹងខ្ជិលមែនទេសង្ស័យមានអាធរខ្ជិលមកញ៉ាមានបានលើធរខ្ជិលអត់ខ្ជិលនាំឲ្យអីកូនខ្ជិលវិនីហើយឆ្លាតទាំងអីហ្នឹងអឡរអរតនីព្រះអង្គបន្តបើកូនចាំណាសំពះរបៀបខ្មែរមាន5ឥឡូវនេះស្មាឈោនេះដូចរៀងកូនកូនមើលឃើញគ្រប់គ្នាណាអានេះអានេះនេះតាមនេះសម្រាប់ពីណាគេកូនកូនតាមនេះសម្រាប់អ្នកមានវ័យស្មើគ្នាឬអ្នកមានអាយុប្រហែលហើយគ្នាដល់ត្រឹមនេះត្រឹមនេះត្រឹមប្របេមាត់នេះគឺសម្រាប់អ្នកដែលមានអាយុបងយើងតកូលរៀមច្បងណាហើយដល់ពេលត្រឹមចុងច្រមុះនេះគឺជីដូនជីតាឪពុកម្ដាយហ្នឹងហើយត្រូវទេហ្នឹងហើយហើយដល់ពេលនេះគឺព្រះសង្ឃនិងព្រះមហាសាទដល់ផុតទៅលើចាស់គឺសម្រាប់ព្រះសម្មាសម្ពុទ្ធហើយនឹងទេវតាឬក៏ការបួងសួងផ្សេងផ្សេងអាហ្នឹងតាមរបៀបខ្មែរដែលបានបរៀនមកចាំទេកូនកូនចាច្បាស់ទេច្បាស់ហើយមើលលោកឯងទាំងអស់គ្នាមើលលោកអស់ហ្នឹងលោកមិនអស់គ្នាលោកឯងទាំងអស់គ្នាច្បាស់អត់ច្បាស់អូខេហ្នឹងហើយហើយមួយទៀតកូនកូនអ្វីដែលល្អអ្វីដែលអាត្មាភាពចង់ឲ្យកូនកូន
រៀននិយាយព្រោះឥឡូវនេះធ្លាក់ចុះមួយទៀតរឿងការនិយាយស្ដីអឺពេលដែលជួបគ្នាកូនកូនមួយចំនួនអត់លើកដៃសំពះទេយើងពេលខ្លះយើងនិយាយទៅហាក់ដូចជាបង្អាប់សុខខ្លួនឯងប៉ុន្តែអាត្មាមិនបង្អាប់ទេអាត្មាគ្រាន់តែទាញតតភាពសង្គមឲ្យឃើញថានៅអ្នកចិត្តខាងយើងអ្នកខាងលិចយើងអាត្មានៅប្រទេសមានជ័យពេលអាត្មាចូលទៅខាងគេខាងថៃគេគោរពគ្នាណាស់បងប្អូនគុនគេគោរពមនុស្សដែលគេជួបគ្នានៅពេលព្រឹកព្រលឹមខ្មែរយើងក៏មានពាក្យខ្មែរយើងពេលក្រោកពីព្រឹកនិយាយពាក្យអីកូនកូនពេលជួបគ្នាក្រោកឡើងអរុនសួស្តីអរុនសួស្តីអង់គ្លេសថាម៉េចណែ Good morning mommy Good morning daddy Good morning honey ហើយណែអានឹងអង់គ្លេសប៉ុន្តែខ្មែរយើងគឺមានពាក្យពីរោះហើយមានន័យអរុនសួស្តីមានន័យថាសូមឲ្យសិរីសួស្តីកើតឡើងនៅពេលប្រលឹមគឺត្រូវតែនិយាយពាក្យល្អថាយើងរស់មួយថ្ងៃទៀតហើយយើងរស់មួយថ្ងៃទៀតហើយយើងរស់មួយថ្ងៃទៀតហើយសប្បាយសប្បាយខំរៀនបើយើងជាសិស្សខំរៀនឲ្យខ្លាយទៅជាសិស្សល្អឲ្យខ្លាយទៅជាកូនល្អខ្លាយទៅជាមិត្តល្អខ្លាយទៅជាបរិវត្តល្អពលល្អមានប្រមាណកូនល្អមានប្រមាណល្អមាន4ទី1កូនល្អទី2សិស្សល្អទី3មិត្តល្អទី4ពលរដ្ឋពលរដ្ឋល្អថែមទៀតថែមបានទៅប្រពន្ធល្អប្តីល្អយាយល្អតាល្អខ្មោចយាយល្អខ្មោចតាល្អអញ្ចឹងអ្វីដែលលើចង់និយាយគឺសូមឲ្យកូនកូនរៀននិយាយពាក្យការ polite ពាក្យសមរម្យសុភាពរៀបសារទៅកាន់គ្នានឹងគ្នាហើយខ្មែរយើងថាថោកអីនឹងដៃថ្លៃអីនឹងនឹងមាត់ទាំងនៅពេលដែលជួបគ្នាយើងត្រូវលើកដៃសំពះជម្រាបសួរអ៊ំពូមីងហើយឃើញប្រសង់ពីដើមបើយើងជិះកង់យើងចុះពីកង់លោកមន្តផុតជីកតទៀតហ្នឹងហើយគឺផ្ដាល់ផ្លូវផ្ដាល់ឲ្យប្រសង់ចាស់ទុំជួបតាមផ្លូវយើងមានមធ្យោបាយដឹកជញ្ជូនគាត់ជួនក៏ទៅវត្តយើងឃើញតាមផ្លូវយើងដឹកគាត់ទៅទម្លាក់នៅវត្តគាត់ចេញពីវត្តមកយើងអាចជួយគាត់បានយើងដឹកគាត់ទៅទម្លាក់នៅផ្ទះហ្នឹងតាមស្រុកស្រែជនបទពីដើមមកគឺថាមានន័យហ៎ហើយល្អណាស់គឺមានការគោរពផ្ដល់តម្លៃឲ្យចាស់ទុំម្ដងប្រតិចារសប្ដថ្ងៃសំបីតែការនិយាយស្ដីនិយាយកំបុតកំបុយលោកដល់គេហៅអាកំបុតអាកំបុយមីកំបុតមីកំបុយចេញពីអីតែអាកំបុតអាកំបុយនេះមកពីអីមកឧទាហរណ៍ថាកូនមកពីណាអញ្ជើញទៅណាផ្ទះឆ្លើយយ៉ាងផ្ទះហើយទៅណាវត្តនិយាយកបတ်ឆ្កុយក៏យ៉ាងណាកូនញ៉ាំបាយនៅហើយហើយដូចថាពាកមកកបတ်ឆ្កុយឆ្កុយយ៉ាងណា
ចឹងកន្លែងនេះឥឡូវនេះសង្គមខ្មែរយើងភាកច្រើនលឹះលុបគឺនិយាយអត់មានប្រយោគអត់មានឃ្លាអត់មានលបាស់ហើយតើសម្ដីសជាតិមាយសពូចដែលដូនតាយើងបង្កើតពាក្យហ្នឹងតើវាសមស្របនឹងតតិភាពសង្គមជាក់ស្ដែងនាពេលបច្ចុប្បន្ននេះដែរឬទេកូនកូនអត់សមទេគឺបាត់បង់សិលធម៌អស់ច្រើនសុជីវធម៌ការរស់នៅនឹងគឺថាយើងបាត់បង់ច្រើនមែនទែននឹងហើយស្ដាប់ធម៌ជួនអត់ចូលចិត្តធម៌តែអត់ចូលចិត្តធម៌គឺអត់ទទួលបានចំណេះដឹងផ្នែកធម៌ដល់ខ្លួនឯងហ្នឹងហើយអញ្ចឹងសូមឲ្យកូនកូនរៀនត្រៀនស្ដាប់ហើយមានចងល់ទៅសួរហ្នឹងហើយបើមិនចេះសួរគេហ្នឹងហើយហ្នឹងគឺសូមឲ្យកូនកូនបានរៀននិយាយឥឡូវលើសួរឲ្យកូនកូនឆ្លើយមើលមើលកូនកូនសប្បាយអត់កណាសបាយលោកម្ចាស់អានឹងបើនិយាយឲ្យវាមានវាមានធ្លាហ្នឹងហើយញ៉ាំបាយបានអត់កូនថ្ងៃនេះបានអត់បានលោកម្ចាស់អូខេណាវាមានពាក្យអញ្ចឹងបានប្រតិជ្ជប្រគុណបានម៉ែបានឪមិនឆ្លើយក្បត់ឆ្កួយឆ្កួយអានឹងគឺថាវាបាត់បង់នឹងអ្វីដែលខ្មែរយើងមានតោះនេះអ្វីដែលអាត្មានិយាយកូនកូនយល់ទេនឹងអញ្ចឹងកូនកូនត្រូវតែរស់រើឡើងវិញរាល់ការនិយាយស្ដីពីព្រោះយើងជាខ្មែរអញ្ចឹងអ្វីដែលយើងបង្ហាញអ្នកជំនាញយើងឬក៏អ្នកឆ្ងាយពីយើងគឺត្រូវតែឲ្យបើយើងអត់លះបង់ទម្លាប់អាក្រក់ទេទម្លាប់អាក្រក់នឹងតែកាលណារីធំធាត់ទៅយើងពិបាកណាស់កូននៅពេលទម្លាប់នឹងនៅតូចនៅតាច់ដូចដើមឈើមួយដើមនៅប៉ិនកដៃនេះកូនដាក់តែមួយកបិតទៅឆាប់ដាច់ហ៎ឆាប់ដាច់ដោយសារតែវានៅតូចតែបើដើមនឹងរីធំមកអោបពីអោបអីកូនកូនដាក់មួយកបិតដាច់ហ៎អត់ដាច់ទេច្រើនកបិតណាស់អញ្ចឹងមានន័យទម្លាប់អាក្រក់ខ្លះដែលកូនកូនទៅតែមានឧទាហរណ៍ដេកយូរម៉ោង5ព្រឹកត្រូវក្រោកដាក់អាឡាមហើយក៏ដោយធាក់អាឡាមនឹងចោលទៀតទម្លាប់អាក្រក់ហើយគេណាបើកូនធ្វើអញ្ចឹងរាល់ថ្ងៃកូនកូននឹងធ្វើរឿងដដែលចាប់តា21ថ្ងៃទៅទម្លាប់អាក្រក់នឹងវារីកធំទៅហើយកូននឹងពិបាកកែយ៉ាងណាបើកូនចង់កែទម្លាប់អាក្រក់អីមួយកូនក៏ត្រូវប្រើពេលយូរដូចគ្នាมันអាចកែមួយថ្ងៃពីរថ្ងៃបានទេយល់ទេកូនអញ្ចឹងវាត្រូវតែប្រើពេលប្រើវេលាអញ្ចឹងអបាយមុខវាជារនាំងវាជារបាំងដែលធ្វើឲ្យកូនកូនអត់អាចជោគជ័យក្នុងការរៀនសូត្រហើយជាពិសេសគឺมันអាចនឹងប្រឡងជាប់នៅពេលខាងមុខបានទេកូនកូនត្រូវតែដាច់ខាតនៅក្នុងវ័យសិក្សាបាទអ្វីដែលកូនធ្វើនោះវារុញកម្លាំងទឹកចិត្តកូនឲ្យបាញ់ឈ្មោះទៅមុខដើម្បីជោគជ័យក្នុងការសិក្សារៀនសូត្ររបស់កូនអានឹងអត់អីទេតែបើអ្វីណាដែលវាជាបញ្ហាវាជាឧបសគ្គក្នុងការសិក្សារបស់កូនកូនត្រូវតែឈប់ធ្វើវាហើយជាពិសេស
គឺគ្រឿងញៀនតាមប្រព័ន្ធផ្សព្វផ្សាយរាជរដ្ឋាភិបាលបាននឹងកំពុងតែយកចិត្តទុកដាក់ហើយមានពាក្យស្លោកជាច្រើនក្នុងពាក្យស្លោកទាំងនោះមានពាក្យមួយថាត្រូវថាទេចំពោះគ្រឿងញៀនមកថាឲ្យបាន7ដងបានដែរអោមួយទៀតត្រូវតើថាទេចំពោះគ្រឿងញៀនហើយមិនដែរអើគ្រឿងញៀននេះវាមានផលវិបាកបញ្ហាច្រើនអាត្មានឹងបញ្ចប់ទស្សនៈទានរបស់អាត្មានៅពេលបន្តិចទៀតនេះឥឡូវពួកញៀនមួយម៉ោងហើយហ្នឹងហើយគ្រឿងញៀននេះអ្នកប្រាជ្ញខ្មែរយើងក៏បានឲ្យជាពាក្យអប់រំដែរពីព្រោះវាបំផ្លាញខ្លួនកូនផងវាបំផ្លាញគ្រួសាររបស់កូនផងវាបំផ្លាញសង្គមជាតិរបស់យើងទាំងមូលផងវាធ្វើឲ្យលំបាកអញ្ចឹងគឺដាច់ខាតមួយទៀតកូនកុំចង់ភ្លក់ខ្មែរយើងថានៅម្នាក់ឯងឲ្យប្រយ័ត្នកុំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នសំដីនៅម្នាក់ឯងពេលខ្លាំងគួយគិតអញចង់សាកមើលចង់ភ្លក់អីកុំកុំគិតទៅច្រកនឹងពីព្រោះមានអ្នកគិតទៅច្រកនឹងច្រើនហើយគ្រោះថ្នាក់លោដល់សំថ្ងៃហើយទីបំផុតស្លាប់ទាំងរស់នៅរស់នៅមានជីវិតប៉ុន្តែដូចស្លាប់អញ្ចឹងបានពាក្យខ្មែរគាត់លើកឡើងថាចៅប្លន់នៅសល់ផ្ទះចៅប្លន់ចៅទាំងអស់ដែលប្លន់ណាមិនដែលប្លន់ទាំងផ្ទះទេមានតែចៅណាប្លន់ផ្ទះប្លន់តែលុយប្លន់តែមាសប្រាក់ទេផ្ទះសំបានអត់ប្លន់ទេអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីដែលមានភ្លើងណាឆេះផ្ទះឆេះទាំងដីមានដែរភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់លបាយនៅជីវិតអ្នកចាញ់លបាយមិនតន់ងាប់ទេបើចេះគិតវិលវិញបានហើយចុងក្រោយនេះញៀនថ្នាំប្រចាំប្រាណកាយលែងបានស្លាប់ទាំងរស់ចាំអត់អត់ឥឡូវថាតាមថ្មក្រែងលោបានចាំយកទៅវិញចោលប្លន់នៅសល់ផ្ទះចោលប្លន់នៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតចាញ់លបែងនៅជីវិតបើចេះគិតវិលវិញបានបើចេះគិតវិលវិញបានញៀនថ្នាំប្រចាំប្រាណញៀនថ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់កែលែងបានស្លាប់ទាំងរស់ចាំអត់ចាំឥឡូវម្ដងទៀតហើយចាំថាទាំងអស់គ្នាណាចោលប្លន់នៅសោផ្ទះចោលប្លន់នៅសោផ្ទះអស់ប្រាក់មាសមិនជាអ្វីអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតចាញ់លបែងនៅជីវិត
បើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់1 2 3ថាខ្លួនឯងឥឡូវអាត្មាប្រាប់តែម្ដងទៀតណាឲ្យថាទៅទៅចាំទៅយកចិត្តទុកដាក់ផងអស់មកមកម្ដងទៀតចោលផ្លន់នៅសោផ្ទះអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់ល្បែងនៅជីវិតបើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់ខាងខ្លួនឯង1 2 3ឥឡូវម្ដងទៀតកូនផ្ដល់ឱកាសចុងក្រោយតើអត់ចាំគឺមានបញ្ហាច្រើនចោលផ្លន់នៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់ល្បែងនៅជីវិតបើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់1 2 3អរសាទរមួយបានសុំសុំម្ដងទៀតសុំម្ដងទៀតអ1 2 3ហើយចាំណានៅអរគុណនៅថ្ងៃអាត្មាភាពចូលរួមមួយម៉ោងហើយឥឡូវនេះមុននឹងបើកវេទិកាសំណួរចម្លើយសូមប្រកេនគុណចាស់មនិបតោច័ន្ទនិបតលោកនិមន្តពីវត្តធម្មមិលង្ការាមភ្នំព្រះចិត្តប្រសាទបន្ទីឆ្មាបើកូនកូនធ្លាប់អានប្រវត្តិសាស្ត្រយ៉ាងដឹងហើយប្រសាទនៅខេត្តទីមជ័យមានប្រសាទបន្ទីឆ្មាមួយដែរហើយលោករៀននៅប្រទេសថៃប៉ុន្តែភាសានេះលោកចាំភាសានៅប្រទេសកម្ពុជាហើយលោកត្រូវទៅកូរ៉េជាមួយថ្មាយប់នេះអញ្ចឹងមានអីជាទស្សនៈទៀនជូនពោកូនកូនឲ្យប្រឡងជាប់គប់គ្នាយ៉ាងម៉េចយ៉ាងម៉េចមុនដោយក្រុមសាទាំងស្រុងដូចតទៅហើយផ្ដាំតែម្យ៉ាងចុងក្រោយថាកុំសង្ឃឹម
លោកស្រោចទឹកមុនប្រឡងនឹងយកទូរស័ព្ទឲ្យលោកប្រោះព្រំធ្វើម៉េចកុំឲ្យគេចាប់បានអីជួយបានទេហើយឲ្យប្រឡងជាប់អីក៏ជួយបានដែរព្រោះលោកនេះប្រោះព្រំលោកធ្លាក់បាក់ដុបដែរអញ្ចឹងសូមមុនទៀតសាយ័នហៈសួស្តីបងប្អូនណងឯងបងហើយសូមឱកាសពីលោកអៅធម្មលង្ការមុនីចន្ទជនព្រះរាជាណាចក្រកម្ពុជាជាព្រះគ្រូចាតិការវត្តប្រសាសាសនាខ្ចាស់សូមចម្រើនពរលោកគ្រូអ្នកគ្រូនាយកโรงហើយនឹងសូមធ្វើសក្តីរាប់អានជាមួយសាសានុសិស្សដែលនៅវិទ្យាល័យបូរី100ខ្នងបងហើយថ្ងៃនេះអាត្មាសប្បាយចិត្តណាស់ញោមបងដែលបានឃើញបងប្អូនបានស្ដាប់នៅទស្សនៈទានរបស់លោកអៅហើយបងប្អូនស្ដាប់មានបានចាំខ្លះហ៎មានបានកត់កត់ទុកអត់មែនអត់មិញកណាកំណាបមិញហ្នឹងឡើងច្រើនដងហើយបើកត់ទុកមែនប្រហែលជាមិនមែនច្រើនដងទេអញ្ចឹងបងប្អូនស្ដាប់ទស្សនៈទានលោកគ្រូរំចន្ទរាពិព្រឹកហើយលោកអៅផងហើយមិនថាអង្គណាទេឬក៏គ្រូបង្ហាត់បង្រៀនណាយើងត្រូវតែមានសភាពហើយមានបិចកត់នៅក្នុងដៃហើយមួយទៀតដែលយើងត្រូវតែមាននៅក្នុងខ្លួនយើងគឺភាពក្លាហានអាហ្នឹងគឺយើងត្រូវតែមានត្រូវតែចាំបាច់ព្រោះមនុស្សយើងបើគ្មានភាពក្លាហានទេគឺมันអាចជោគជ័យបានទេដូចស្អីឱកាសដូចលោកមានសន្តិការឱកាសដូចកែមកៃបើយើងមិនលឹកទេគឺវាលីអស់ហើយមែនទេបងប្អូនចឹងបើសិនជាបងប្អូនមានឱកាសហើយបងប្អូនគួរតែប្រញាប់លឹតទៅដូចលបងឥឡូវមានឱកាសបានទស្សនៈទានតិចតួចដើម្បីដល់បងប្អូនជាប្រយោជន៍តិចក្តីច្រើនក្តីយ៉ាងណាក៏បងប្អូនទាំងអស់គ្នាបានស្ដាប់ហើយថ្ងៃហ្នឹងអាត្មាចង់យកហេតុ4យ៉ាងដែលនាំឲ្យបងប្អូនរៀនឆ្លាតរៀនពូកែមិនចាំបាច់ទៅពឹងអីផ្សេងទេមិនចាំបាច់ទៅបន់ស្រន់ទៅណាមកណាអីប្រយងតាមតាទេ4យ៉ាងហ្នឹងបងប្អូនប្រហែលជាធ្លាប់បានឮហើយដឹងអត់មានអីខ្លះទេបងប្អូន4យ៉ាងសុជីបុលីមែនទេហើយសុហ្នឹងបងប្អូនដឹងអត់មានន័យមិនទេសុហ្នឹងគឺស្ដាប់មកពីភាសាបាលីថាសុតៈគឺយើងស្ដាប់ដូចបងប្អូនទាំងអស់គ្នាមិនថាមករៀនឬក៏ស្ដាប់បឋមទេសនាទៅវត្តវត្តអារាមស្ដាប់ទស្សនៈទានគ្រូបង្ហាត់បង្រៀនទេគឺយើងត្រូវការតាំងចិត្តស្ដាប់អត់មែនរញ៉េរញ៉ៃនិយាយគ្នាលោអាឡាយអញ្ចឹងទេអាហ្នឹងវាជាគំរូមិនល្អអាហ្នឹងអាត្មាចង់និយាយអញ្ចឹងណាពូហ្នឹងសតៈពូសុមួយហើយទី2អីគេជីចេហ្នឹងឯងចេហ្នឹងមកពីមកពីអីបងប្អូនចិន្តៈបេថាគិតយើងស្ដាប់ហើយយើងគិតថាតើអានឹងមែនឬអត់ត្រូវឬអត់ដូចជាសិល5ហ่าយើងសិល5មានបងប្អូនណាចាំសិល5ទេចាទី1អីគេមិនសម្លាប់សត្វទី2ទី2កុំលួចទ្រព្យសម្បត្តិគេទី3កុំអីទី3អីគេ
កុំប្រព្រឹត្តខុសក្នុងកាមទី4កុំនិយាយពាក្យកុហកទី5សុរាមេរ័យកុំសែបនៅសុរាមេរ័យជាពិសេសគ្រឿងញៀនដូចល្អមានសន្តិការនេះខ្ញុំបងប្អូនពូស្លាប់ដូចរស់អស់ច្រឡោះស្លាប់ដូចរស់រស់ដូចស្លាប់ពូឃើញបងប្អូនស្ងាត់អញ្ចឹងអាត្មាចង់មានសន្តិការឲ្យបងប្អូនបានសើចលេងសប្បាយផងអីផងអញ្ចឹងទៅហើយពេលបងប្អូនបានស្ដាប់ហ្នឹងគឺត្រូវការផ្ចិតផ្ចង់ស្ដាប់ហើយសរសេរទុកចេះគិតដូចចន្ទៈហ្នឹងគឺយើងស្ដាប់ហើយយើងសរសេរកត់ទុកហើយយើងគិតហើយយើងគិតគិតនៅពេលដែលយើងទំនេរពេលយើងឥឡូវយើងគិតថាស្ដាប់សិនទៅហើយយើងកត់ទុកយើងកត់ត្រាហ្នឹងយើងកត់ទុកសិនទៅមួយទៀតពុហ្នឹងគឺពុឆាបេថាការសាក់សួរការសួរមិនថាពេលយើងរៀននៅក្នុងសាលាមិនថាយើងទៅណាមកតាទេគឺយើងត្រូវតែសួរហើយមុននឹងសួរគឺយើងត្រូវមានភាពក្លាហានត្រូវតែច្បាស់នៅលើខ្លួនឯងហើយបងប្អូនទាំងអស់គ្នាហ្នឹងផែជាមានភាពក្លាហានមែនទេពូមែនទេបងប្អូនក្លាហានទេប្រកាសអត់ហើយបងប្អូនដែលមកហ្នឹងមានបងប្អូនណាបានកត់ទស្សនៈទានពីលោកបានចិនជាងគេទេមានទេលើកដៃមកកត់បានប្រមាណខ្លះគោលគោដែលលោកមានសន្តិការមុនហ្នឹងទស្សនៈទានមុនហ្នឹងអូហើយជាមានច្រើនបងមានច្រើនបងប្អូននៅនេះល្អហើយខិតខំនឹងមានភាពក្លាហានអញ្ចឹងបន្តទៀតណាបងប្អូនណាយើងត្រូវមានភាពក្លាហានពេលខ្លះយើងគិតថាមិនមែនយើងមិននេះទេយើងត្រូវតែភាពក្លាហានត្រូវមកមុនទោះចេះមិនចេះខុសក្តីត្រូវក្តីយើងត្រូវមានភាពក្លាហានមុនយើងឡើងដល់ខុសក៏ដោយបើយើងមិនខុសទេរកលែងត្រូវមិនឃើញទេបងប្អូនត្រូវអត់ត្រូវអត់លបងនិយាយត្រូវអត់ហ្នឹងឯងត្រូវតែមិនត្រូវនឹងអីទេពូនឹងពុឆាហើយទី4នេះគេលិលិនឹងមកពីលិខិតតបែថាការកត់ត្រាសរសេរទុកហ្នឹងដូចបងប្អូននៅខាងមុខសក់ក្លាហានសក់មានបិចមានសភៅមានខ្មៅដៃទុកសរសេរសរសេរទុកនឹង4ហ្នឹងបើសិនជាបងប្អូនទាំងអស់គ្នាយកទៅអនុវត្តបងប្អូននឹងរៀនឆ្លាតប្រឡងជាប់ជឿទៅតាមថ្មទៅមិនខុសទេជឿអត់ឡើយសួរជឿអត់ហើយសុបាយចិត្តអត់ឡើយស្ដាប់ទស្សនៈទានដែលមានប្រយោជន៍អំពីលោកធម្មមានលង្ការៈមុនីអីសុបាយចិត្តទេបងប្អូនហើយចាំនៅកំណាបខ្លួនឃ្លីអីមិញហ្នឹងចាំត្រូវតែចាំអានឹងត្រូវចាំជាពិសេសគឺចំណុចចុងក្រោយហ្នឹងតែម្ដងគឺយើងគួរតែជៀសវាងនៅគ្រឿងញៀនបរិយដូចគ្នាបរិយអកិសនីអីចឹងក៏យើងគួរតែជៀសវាងបានគួរជៀសវាងទាំងអស់គ្នាពូចឹងអាត្មានឹងក៏ថាចូលរួមតែប៉ុណ្្នឹងចោះដើម្បីបានដល់ជាប្រយោជន៍របស់បងប្អូនទាំងអស់គ្នាហើយជូនពរឲ្យបងប្អូនទាំងអស់គ្នាខំប្រឹងសិក្សារៀនសូត្រខំប្រឹងស្ដាប់ហើយសួរទៅកាន់លោកគ្រូអ្នកគ្រូជាពិសេសត្រូវតែមានភាពក្លាហានជឿជាក់នៅលើខ្លួនឯងត្រូវទេបងប្អូនពោហើយទៅថ្ងៃអនាគតអាត្មាសង្ឃឹមថាបងប្អូនជាធនធានមួយនៅក្នុងសង្គមជាតិយើងដោយកំណាបចាស់ពីដើមលោកថាខ្លីឯងខ្ញុំអារស់ក៏គប់ងប់ក៏គួររស់ឲ្យគប់គប់ហ្នឹងគឺគប់ចិត្តគេឯងឲ្យគប់ចិត្តគេឯងគឺយើងខំសិក្សារៀនសូត្រមានចំណេះមានប្រាជ្ញាមានវិជ្ជាទៅគឺគេសប្បាយចិត្តគេពេញចិត្តនៅអ្វីដែលយើងចេះអ្វីដែលយើងធ្វើអ្វីដែលយើងជួយគេហ្នឹងអាហ្នឹងរស់ឲ្យគប់ឲ្យងប់ឲ្យគួរហ្នឹងគឺយើងងប់យ៉ាងម៉េចគួរបងប្អូនយល់ទេ
ងាប់អីគួនហ្នឹងគឺយើងបន្សល់គេឈ្មោះរបស់យើងព្រោះមនុស្សយើងម្នាក់ៗមិនអាចយកអ្វីទៅបានទេក្រៅពីគេឈ្មោះដូចជាអាស្អីគេបួនយ៉ាងឡើយទៅថាអណ្ដើកអាហ្នឹងអណ្ដើកពេលដែលស្លាប់ទៅនៅសល់អីនៅសល់ស្នូកខ្លាដេកស្លាប់ស្ដូកនៅសល់ស្បែកគ្រឿងចាក់ខូចនៅសល់ដែកមនុស្សស្លាប់នៅសល់នៅសល់គេឈ្មោះអូដោយឯដោយឯអូមិនបានទេមិនបានទេគាត់សេះចង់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 ទាញអាស្មាទៅដែរតែស្នាងឡោះដែរអាស្មាមេក្រូដល់លើអាស្មាអញ្ចឹងទៅទាញមិនបានទេបងអញ្ចឹងបងប្អូនអស់គ្នាបានសិក្សារៀនសូត្រអីគួរតែខំប្រឹងសិក្សារៀនសូត្រដូចល្អឲ្យលោកមានសន្តិការហើយពេលលោកនៅពីកុមារភាពហ្នឹងគឺលោកបានចូលរៀនថ្នាក់ទី1ហ្នឹងតែអាយុ10ឆ្នាំអញ្ចឹងគឺពិបាកខ្លាំងណាស់អញ្ចឹងបើយើងមានពេលឱកាសហើយគួរតែខំសិក្សារៀនសូត្រដើម្បីសល់ជាកេរ្តិ៍ឈ្មោះល្អល្អដល់សង្គមជាតិរបស់យើងអញ្ចឹងសូមបងប្អូនអាទៀះដៃអបអរសាទរខ្លួនឯងមួយហើយអាត្មានឹងក៏ជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងជាប់ថ្នាក់ទី12ទាំងអស់គ្នាសាធុហើយខំមើលខំអានខំរៀនខំស្ដាប់ផងណាបងប្អូនហ្នឹងឯងអញ្ចឹងក៏សូមអបគុលអាក្បាលមីក្រូជូនឲ្យវិញហើយមកចូលរួមតែប៉ុណ្្នឹងចាស់ណាណែអបគុលគុណចាស់ច័ន្ទមនីបុត្រលោកក្មេងដែរក្មេងប្រហែលតែកូនកូនគ្រប់គ្នាដែរវ័យប្រហែលប្រហែលគ្នាហើយលោករៀនបញ្ញាបត្រឆ្នាំទី4ឆ្នាំនេះហ្នឹងហើយហើយបួសជាង10ឆ្នាំហើយបួសនៅជាមួយស្វានៅព្រៃនៅស្រុកខៃនៅរៀនតស៊ូហើយមិញនេះចាំបានទេលោកលើកពីអីខ្លះសុចេបោលីសុប្រឹងស្ដាប់គេចិរិះរេគិតចំណាំពុកឲ្យសាក់សួរសាមលេខមិនចាំឲ្យគាត់ត្រាតុកអ្នករៀនមានអង្គ4គ្រប់ចំនួនយ៉ាងចំណាប់រៀនឲ្យចេះឆាប់ប្រឡងជាប់មានសញ្ញាបត្រចាំអត់អធិហើយលោកថារស់ឲ្យគប់ងប់ឲ្យគួរហ្នឹងគឺនៅក្នុងកំណាបតែលោកចងថាកើតមកមួយជាតិធាតុមួយចានត្រូវបានចេះនៅចំណេះអ្វីណាមួយជួយអាត្មាអាត្មាគឺខ្លួនណាជួយអាត្មាជួយពូជពងវងត្រកូលនិងសាសនាតើបឈ្មោះថារស់កកបងប់កកគូហើយចុងក្រោយលោកថាអឺសំដៅស្លាប់នៅសល់ស្នូខ្លាស្លាប់ដេកស្ដូកនៅសល់ស្បែកគ្រឿងចាក់ខូចនៅសល់ដែកមនុស្សយើងស្លាប់បាក់បែកនៅសល់គេឈ្មោះសល់ឆ្អឹងក៏មិនខុសដែរតែក្នុងន័យនេះគេថាសល់គេឈ្មោះអញ្ចឹងសូមឲ្យកូនកូនខ្លាយទៅជាកូនល្អសិស្សល្អហើយនឹងខ្លាយទៅជាធនធានល្អសម្រាប់ជាតិសង្គមរបស់យើងហើយស្លាប់ទៅក៏សូមឲ្យសល់គេឈ្មោះគ្រប់គ្នាណាសូមអបអរសាទរមួយណាឥឡូវប៉ុណ្ណឹងណា
ខ្លឹមសារអាត្មាភាពទាំងពីរអង្គចូលរួមប៉ុណ្ណឹងឯងហើយមានអីសំណួរអីក៏ជើញសួរព្រោះមួយម៉ោងជាងទៅហើយហ្នឹងហើយមានទេមានសំណួរអីតាមានកូនណាចង់សួរអីជើញហើយអ្នកសម្របសម្រួល MC ឥឡូវសូមបន្តទៅដល់វគ្គកូនកូនទាំងអស់គ្នាដែលមានចម្ងល់តែចង់សួរពាក់ព័ន្ធទៅនឹងសង្គមវិទ្យាសាស្ត្រសាសនាកូនសួរមកសួរម៉ាម៉ាតែមានគេចង់សួរលឿនកូនឥឡូវចាអូនោះកូនមកកូននេះទៅដែរមកថែជាមួយកូនអឺកណាថ្លៃបង្គំព្រះអង្គខ្ញុំកណាចង់សួរថាអឺព្រះធម៌អេព្រះពុទ្ធហើយនឹងព្រះធម៌ណាអ្នកណាកើតមុនព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងអ្នកណាកើតមុនពីតាមណានដែរមែនមានអឺកូនសួរឲ្យតែដល់ពេលឲ្យយកទៅឆ្លើយទាំងអស់ហ្មងតោះអ្នកក្រៅលឿនជិះប្រឡងមកដប់ហ្នឹងណាកូនឯងតាប្រឹងទេកាន់ជាតិកូនឯងហ្នឹងកូនឯងតាប្រឹងគឺកូនឯងអ្នកកាន់ជាតិហ្មងតើនេះកូនមកមានអ្នកគេចង់សួរអីចង់ធ្វើជាអ្នកដឹកនាំគេដូចល្អហ៎មើលល្អធ្វើអ្នកដឹកនាំគេឥឡូវកូនចង់ធ្វើអ្នកដឹកនាំគេអត់កូនចង់ជាតំពាំងស្នងឫស្សីឬមួយក៏ចង់ខ្លៃជាតំពាំងត្រូវមួយគល់ឫស្សីឥឡូវតែមានចង់សួរថាតើកូនកូនទាំងអស់គ្នានឹងចង់ធ្វើជាតំពាំងស្នងឫស្សីដែលមានគុណភាពឬក៏ចង់ត្រូវមួយគល់ឫស្សីនិយាយមែនណាអ្នកមីងមុខស្ងួតលឿនតាថ្ងៃនេះអ្នកមីងមកចូលរួមដើម្បីទាំងអស់គ្នាអ្នកមីងបិទក្រុមហ៊ុនអ្នកមីងដើម្បីទាំងអស់គ្នាតាអឺលោកគ្រូអ្នកគ្រូអ្នកគ្រូគ្រូបន្ទុកថ្នាក់ទី12អ្នកគ្រូចា៎តែមិនណាលោកយោអូលោកគ្រូមកដល់មកលោកគ្រូអ្នកគ្រូទុកឆ្នាំផងឥឡូវចំណាប់អារម្មណ៍ដល់លោកគ្រូអ្នកគ្រូសម្រាប់បន្តវេនបន្តពេលកូនកូនទាំងអស់គ្នាថ្ងៃនេះជាឱកាសចុងក្រោយដែលយើងជួបគ្នាណាស្ដាប់បានអីហើយស្គាល់អ្នកមីងអត់ហើយបើស្គាល់មិនក៏មិនរាក់ទាក់ញ៉ៃញឹមញែមអីខ្លះអត់អញ្ចឹងហើយតែស្គាល់គ្នាឥឡូវអ្នកមីងសួរអ្នកគ្រូណាថាកូនសិស្សទាំងអស់គ្នានឹងយ៉ាងម៉េចយ៉ាងម៉េចអ្នកមីងសួរអ្នកគ្រូតែម្ដងហីអាយឆ្លើយលឿនហើយមកចឹងមកឥឡូវអ្នកមីងបកលភារកិច្ចនេះជួនអ្នកគ្រូបន្ទុកថ្នាក់ដើម្បីជួយអ្នកគ្រូមានទស្សនាទានអីខ្លះអ្នកអ្នកគ្រូសូមក្រុមជែងអ្នកគ្រូគ្រប់អ្នកគ្រូបន្ទុកថ្នាក់បាញ់រុញឲ្យគ្នាអ្នកគ្រូឯងហ្នឹងឲ្យជួយអ្នកគ្រូថ្ងៃនេះអ្នកគ្រូចូលរួចខ្លួនចឹងមកយើងទាំងអស់គ្នាចូលរួមទាំងគ្នាណាហ្នឹងហើយអ្នកគ្រូសូមក្រុមជែងអ្នកគ្រូចាចាំមើលអ្នកគ្រូយើងក៏ខ្លះហ្នឹងណាថ្វាយបង្គំព្រះអង្គសូមគោរពលោកនាយកលោកគ្រូអ្នកគ្រូហើយអ្នកបងជាគណៈកម្មការត្រួតត្រងសាលាចា៎ថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានចូលរួមនៅក្នុងឱកាសជូនពរកូនទាំងអស់គ្នាណាចា៎ដែលមានព្រះសង្ឃចំនួន10ទៅ3អង្គផងចា៎ដែលមកប្រោះព្រំកូនទាំងអស់គ្នាដើម្បីឲ្យការប្រឡងរបស់កូនបានជោគជ័យកុំឲ្យភ័យផិតអីណាហើយអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងគឺ
ប្រឡងជាប់ទាំងអស់គ្នាណាចាឲ្យបាន 100% នៅក្នុងសាលាបរិយ 100% ខ្នងយើងនេះចាអញ្ចឹងដើម្បីសម្រេចគោលបំណងរបស់កូនទាំងអស់គ្នាកូនត្រូវតែប្រឹងប្រែងឡើងណាចាដោយព្រះអង្គលោកមានបទឯកាថាឱកាសគឺជាការ៉េមណាតែមកដល់ពេលនេះទុំយើងទុំបាត់ដឹងពាក្យស្លោកមួយនេះតែការ៉េមជិតរលីអស់ហើយមិនចឹងទេកូនអញ្ចឹងអ្នកគ្រូមានតែប៉ុណ្្នឹងទេកូនទាំងអស់គ្នាអត់ទេគ្រូមកអេកុំឲ្យចំណាយគ្នាណាគ្រូសុំជួយណាគ្រូមានវាចាម្ដងបាយទៅមើលកូនកូនថ្នាក់ទី12ទាំងអស់គ្នាសុំឲ្យកូនសេះមើលមុខណាគ្រូផងឡូសុំផ្សាយគុំផងចាសុំអូយអត់ចេះនិយាយភាសាលោកសូមថ្វាយបង្គំព្រះអង្គហើយនឹងសូមគោរពលោកនាយករងហើយនឹងបងដែលជាគណៈកម្មការចាលោកគ្រូអ្នកគ្រូទាំងអស់ចាសួស្តីបងប្អូនទាំងអស់មិនដែរចិត្តប្រឡងតែមើលមុខទៅដូចសบายចាអើយអ្នកគ្រូអត់មានអីទេគ្រាន់ថាយើងដូចជានៅ20ថ្ងៃជាងហ៎ចា25ថ្ងៃទៀតយូចាយើងនៅ25ថ្ងៃទៀតដែរអញ្ចឹងយើងអាចមានពេលវេលារំលឹកសំណួរធ្វើលំហាត់ចា25ថ្ងៃដូចយើងយូរដែរអញ្ចឹងយើងអាចនៅមានឱកាសចាអញ្ចឹងនៅប្រឹងប្រែងអត់តន់ថា25ថ្ងៃហេតុតម្លាក់បិទតម្លាក់សភៅដេកយកកម្លាំងឯណាចានៅទៀតហើយអ្នកគ្រូសូមជូនពរទាំងអស់គ្នាឲ្យប្រឡងជាប់ទាំងអស់គ្នាចាហើយសូមឲ្យជាប់តែបើអត់ជាប់កុំខូចចិត្តយល់ទេអត់មានតែស្ពានជ្រក់ច្បាអីណាសុំឲ្យជាប់តែបើអត់ជាប់កុំខូចចិត្តជីវិតយើងមិនមែនតែចាប់ថ្នាក់ទី12ទេយល់ទេបងប្អូនចាខ្ញុំមានតែប៉ុណ្្នឹងទេបានតោះដែរតែពីរបស់ពីរបាទខ្ញុំតាងស្វែងគុំបងបាទសូមគ្រប់លោកយុសូមគ្រប់លោកលោកស្រីដែលបានអញ្ជើញមកចូលរួមបាទអរសួស្តីបងប្អូនតោះនេះបាទអឺថ្ងៃនេះជាថ្ងៃចុងក្រោយដែលយើងបាយគ្នាណាអឺ12ឆ្នាំ12ឆ្នាំដែលអឺអាចចាត់ទុកថាថ្ងៃនេះជាថ្ងៃដែលបងប្អូនមកទីនេះណានៅពេលប្រឡងជាប់មកដល់មកការដែលបងប្អូនមកលេងលោកគ្រូអ្នកគ្រូនៅទីនេះបាទហើយឆ្នាំនេះយើងធ្វើម៉េចកុំឲ្យចាញ់ឆ្នាំមុនបាទឆ្នាំមុននីតិ A 11នាក់បាទអញ្ចឹងឆ្នាំនេះបាទមិនបានលើស11នាក់ទេបាទមិនបានលើសសុំត្រឹមតែ11នាក់ក៏ចាត់ទុកថាជាភ័ព្វសំណាងរបស់សាលាយើងកំពុងតែខ្លាយជាសាលាគំរូបាទហើយលោកគ្រូបរិញ្ញាខាងអសរសាស្ត្រខ្មែរហើយសង្ឃឹមថាបងប្អូននឹង
អសរសេរតែងសេចក្តីបាននីតិអេច្រើនអ្នកហើយនឹងអសូមជូនបងប្អូនឲ្យជាប់ទាំងអស់គ្នាហើយបាននីតិអេច្រើនអ្នកផងដែរបាទសូមអរគុណបាទសូមអរគុណឥឡូវបន្តទៀតមានអ្នកចង់សួរអីទៀតទេច្បាស់ហើយចេះអស់ណាឥឡូវតាំងពីស្ដាប់លោកអើតាំងពីដើមទីម្ដងម៉ោងនេះនរណាមួយដែលអាចសង្ខេបឡើងវិញបានមានអត់មានកូនណាអូខ្លះហាតើឯងមិនភ័យយ៉ាងម៉េចណ៎ណាគេកូនមកងើបឡើងមកឡើងមកមុខកូនឡើងមកមុខណាកូនណាតមួយក៏បានណាកូនតមួយក៏បានណាឥឡូវស្អីក៏បានណាឲ្យតែចាំមួយក៏មីងយកដែរតតតមកណាគេក៏បានណាតមួយក៏យកដែរណាអូខេតតមួយបានណាមកចាអូជំរាបសួរអ្នកក្រអ្នកនេះមួយទៀតតែឲ្យមួយឥឡូវសុំចំណាប់អារម្មណ៍អ្នកគ្រូមួយទៀតអូយអ្នកគ្រូសង្គ្រាមចិត្តអ្នកគ្រូចំណាប់អារម្មណ៍អ្នកគ្រូប៉ប៉ិនណាណៃមើលឃើញអ្នកគ្រូនេះចាជាបឋមគណៈសូមប៉ាំគុំដល់ព្រះគ្រូទាំង3អង្គហើយសូមដល់លោកយុវលោកគ្រូអ្នកគ្រូនិងបងប្អូនសាស្ត្រសិស្សទាំងអស់ណាចានេះជាថ្ងៃចុងក្រោយហើយដែរអឺពួកយើងមកជួបគ្នាចាអញ្ចឹងមុននឹងបាយគ្នាអ្នកគ្រូសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងជាប់បាយទាំងអស់គ្នាណាកូនណាចាកុំទៅតស៊ូឡើងកុំអស់សង្ឃឹមប្រមាណទេទោះបីជាកុំធ្លាក់ក៏ដោយជាប់ក៏ដោយក៏កុំត្រូវតែតស៊ូតទៅទៀតតាមណាដើម្បីអនាគតរបស់យើងកុំបោះបង់ហើយម្ដងទៀតសូមបងប្អូនជាឆ្ងាយពីគ្រឿងញៀនប្រមាណណាចាអញ្ចឹងអ្នកគ្រូសូមធ្វើអរគុណដល់បងប្អូនទាំងអស់គ្នាណាកូនណា12ឆ្នាំថ្ងៃនេះដែលយើងបាយគ្នាហើយប៉ុន្តែសូមឲ្យកូនអាចប្រឡងជាប់កូនអាចមកលេងនៅសាលាបានណាចាអរគុណច្រើនកូនអាយអើយើងសប្បាយចិត្តទេថ្ងៃនេះមានអ្នកធញ្ញាតអត់មានអ្នកធញ្ញាណាយ៉ាងមើលទីទៀតបានណាហើយមានសំណួរឯអ្នកក្រោយកូនអ្នកក្រោយលឿនឡើងក្រោយមានសំណួរឯកូនថ្ងៃហ្នឹងគឺពេលវេលាហ្នឹងគឺជាមាសគឺជាប្រាក់គឺជាពេជ្រហ្មងយល់ទេដឹងលោកឪមុនពីណាមកអត់ពីណាមានចៃមកពីណាកូនបន្ទាយមានមកពីណាបន្ទាយមានចៃចាកូនឯងគ្រាន់តែបន្ទាយមានចៃកូនឯងបបាក់ហាស្ដីឲ្យមេត្តាកាន់មីក្រូម្ដងឡើយស្គាល់មេត្តាអត់មេត្តាអាយុ6ឆ្នាំយល់ទេប្រយ័ត្នមីងឲ្យមេត្តាកាន់មីក្រូហ៎ឥឡូវមានអ្នកគេមានអីសួរទៀតទេកូនហ៎មានអីសួរទៀតទេកូនមកអរទេណាចាឥឡូវនឹងអស់ហើយលោកយុវឡើយលោកយុមានអ្វីជាចង់ក្រោយទេឡើយមេភូមិហ្នឹងឯងលោកយុខ្លាមណោគុណល្អើហើយល្អើមេភូមិដែលចង់ជួបល្អើអូចង់ជួបណាស់នេះនេះចង់ជួបល្អើឥឡូវចាំមើលស្ដាប់ប្រសាសន៍គាត់ហេតុអីបានជាគាត់ចង់ជួបល្អើសូមតែដៃចូលឡើងមួយខ្ញុំកាន់ណាសូមក្រាបថ្លែងអង្គុំព្រះអង្គខ្ញុំជាអាជ្ញាធរនៅភូមិទឹកសាលានេះឥឡូវបានឃើញព្រះអង្គមកបានមកផ្សព្វផ្សាយមេត្តាធម៌ដល់សិស្ស
ថ្នាក់ទី12នៅថ្ងៃទីបញ្ចប់ចុងក្រោយដែលបងប្អូនអ្នកបានចិត្តដល់ថ្ងៃប្រឡងនេះត្រេកអរខ្លាំងណាស់ដោយថាក្រុមសាររបស់បងមានន័យជ្រៅជ្រះណាស់ណាមានន័យជ្រៅជ្រះតែដើមបញ្ញាបងប្អូនកូនកូនក្មួយចៅចៅរបស់នឹងថាគឺមិនឲ្យខំប្រឹងខំប្រឹងណាខំប្រឹងតទៅនឹងមើលថាប្រហែលថ្ងៃមិនដូចប្រហែលថា20 28ដុល្លារ20ម៉ាន20ថ្ងៃទៀតអត់ចេះជាវាការដោយព្រះអង្គមានថាដើរច្រើនហើយដេកច្រើននឹងព្រះអង្គមានពុទ្ធកាមិញថាអញ្ចឹងយើងមកម៉ោងទៅម៉ោង5ម៉ោង8យើងការក្រោកមកអាចកាន់ជាសភៅឬក៏មេរៀនហើយលះបង់នៅទូរស័ព្ទចាប់ពីថ្ងៃហ្នឹងតើលះបង់ទូរស័ព្ទហ្នឹងហើយអស់ពីក្នុងខ្លួនតើវាមានពើមានអ្នកក្មេងណានៅចិត្តផ្ទះអ៊ំផ្ទះតាដេកម៉ោង8ហ្នឹងស្ទងក្រោកម៉ោង9ហ្នឹងស្ទងក្រោកផងហ្នឹងហើយបានអីចិត្តណាទី12យើងចិត្តដល់ថ្ងៃហើយធ្វើអញ្ចឹងមិនបានយើងលើស្ដាប់ព្រះធម៌ព្រះអង្គមិញបានជ្រៅជ្រះគុំនេះបានចាំដឹងអស់ហើយហេសុខជាពុលីមិញហ្នឹងដើម្បីពួនធម៌4ប្រការមិញរបស់ព្រះអង្គមិញហ្នឹងត្រូវចងចាំទាំងអស់គ្នាណាចៅចៅលឿហើយសូមជូនពរឲ្យចៅទាំងអស់បានទៅជួបតែជាជំនះក្នុងការប្រឡងឲ្យបានគ្រប់គ្រប់គ្នាទាំងអស់គ្នាណាសូមឲ្យសុខចម្រើនទាំងអស់គ្នាឥឡូវនេះជួបជាមួយនឹងអ្នកមីងដែលគាត់ជាគណៈកម្មការគ្រប់គ្រងសាលារៀនហើយគាត់លះបង់មែនទែនសម្រាប់កម្មវិធីរបស់បងប្អូនហើយគាត់មកពីឆ្ងាយណាអញ្ចឹងសូមគោរពអញ្ជើញអ្នកបងសុខសីនាងតែដែរមួយមែនតារាចម្រៀងទេណាមែនតារានេះសុខសីនាងណាស់ឯងតែមកងឿយកឆាក់ឡើងមកនេះមកអត់ជ្រៀងទេស្មោតអូគាត់ថាគាត់សុំអត់ជ្រៀងទេថ្ងៃនេះគាត់សុំស្មោតបងអូនអូនអ្នកធ្លាប់ឃើញសុខសីនាងអត់កើតខាងក្រោយអឺតអើយអឺតចាំឃើញសុកស្រីនាងអត់ស្គាល់សុកស្រីនាងអត់អាឡៃចាំតិចសិនទេសាក៏កបោឆែកអីក៏សោអូបានហើយណាអូខេតាប់ក្រុមអញ្ជើញតែដៃមួយណាកូនកូនអូយខ្ញុំលោកគ្រូអ្នកគ្រូដែរគួយទៅបានគួយមិនកាន់ម៉ូតស្រីម៉ូតលោកដែរមិនអត់តាមឈោតសម្លេងស្មូតឲ្យគាត់មានអារម្មណ៍ស្មូតហើយគាត់មានអារម្មណ៍ស្ដាប់តិចទៅកុំឲ្យគាត់វិញក្រំពេកតែខ្ញុំគ្រប់ដាក់ហ្នឹងហើយបងកាត់ដាក់លើផ្លូវហ្នឹងទៅអាហ្នឹងចាសូមគ្រប់អឺគុណម្ចាស់ចាសូមគ្រប់លោកនាយកនិងលោកអ៊ំផងដែរចាសូមគ្រប់ក្មួយក្មួយទាំងអស់គ្នាណាចាចាំចាំតិចពេកតើមើលចាអង្គុយក៏បានមកឈើឈើទៅបានយកផតកាមេរ៉ាចាងអូព្រះកូនចាំដល់ដល់ស្រីចាំងាត់អីទេចាសូមអោព្រះកូនព្រះកាំងរណាដែលបានទេសនាដោយអាងនៅក្រុងយើងខ្ញុំស្ដាប់យ៉ាងពីរងដាហើយអ្នកសប្បរងស្រោចស្រង់សាក់យើងខ្ញុំលើកមកពិចារណាបានអ្នកមកសកាដងវិ
យសັດដើរទៅត្រង់មេគីសម្រាប់នៅពីគ្មានទុកថាតាមមិនចឹងមានមាំង8សូមប្រគេនពព្រះជន់យូសុខមង្គភាពបរិបូរតតេស្នាថវិន័យដល់ជនប្រស្រីតតេហំសូមអ្នកមោទនាអូយព្រួយកូនកូនអូយព្រួយហ่าដែលដឹងថាយើងនៅទីនេះមានកំពូលអធិរាជសំឡេងមីហ្នឹងណាអូយព្រោះមែនតើឥឡូវចង់បញ្ចប់សូមគោរពជើញលោកនាយកមានប្រសាសន៍គោរពថ្លែងអំណរគុណដល់លោកអើដែលចំណាយពេលវេលាដ៏មានតម្លៃមកអប់រំនៅវិទ្យាល័យហ៊ុនសែនបរិយ100ខ្នងសូមឲ្យមានសកម្មភាពនេះមានទៀតទេកូនចង់ឲ្យកូនបងប្អូនជំនាន់ក្រោយបន្តពីកូនទៅមានរូបភាពបែបហ្នឹងទៀតទេកូនចង់ឲ្យមានកម្មវិធីអប់រំបែបពុទ្ធសាសនាអញ្ចឹងឯងកូនឲ្យលំបាកអត់ធ្ងន់ណែកាពតទៅយើងត្រូវការទាំងអស់ហ្នឹងមែនទេកូនចាឥឡូវអ្នកមីងសូមគោរពអញ្ជើញលោកនាយកសូមតែដៃជួនលោកនាយកមួយបាទសូមតាមហើយកណាសូមថ្វាយបង្គំគុណម្ចាស់គ្រប់ព្រះអង្គសូមគោរពបាទគណៈកម្មការកកសសូមគោរពលោកគ្រូអ្នកគ្រូហើយសួស្តីបងប្អូនទាំងអស់បាទថ្ងៃនេះភ្លៀងនៅខាងក្រៅកំពុងបង្អុលខ្លាំងត្រជាក់បាទអញ្ចឹងខ្ញុំគណៈតំណាងឲ្យគណៈនាយកនៃវិទ្យាល័យហ៊ុនសែនប្រៃភ្នងលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គណៈកម្មការគ្រប់គ្រងសាលារៀនអាជ្ញាធរដែនដីក៏សូមអរប្រគុណដល់គុណម្ចាស់គ្រប់ព្រះអង្គដែលបាននិមន្តមកទេសនាអប់រំបំពេញចិត្តអប់រំសិលធម៌ទុំមានពៀនបដៅទៅដល់សិស្សានុសិស្សយើងខ្ញុំឲ្យរៀបចំកាយវិជាចិត្តប្រព្រឹត្តល្អបន្តកសាងចំណេះដឹងជាធនធានមនុស្សសម្រាប់កសាងជាតិនៅថ្ងៃក្រោយបន្តទៅទៀតហើយខ្ញុំគណៈសូមអនុញ្ញាតប្រគេនពរថ្វាយព្រះអង្គជូនដល់ព្រះអង្គមានសុខសវត្ថិភាពសុខភាពល្អធ្វើដំណើរដោយសវត្ថិភាពនិងសេចក្តីចម្រុងចម្រើនដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនាក៏ដូចជាបន្តនៅកិត្តិស័ព្ទគេឈ្មោះកម្ពុជាឲ្យកាន់តែល្បីរន្ទឺតទៅទៀតខ្ញុំគណៈសូមអនុញ្ញាតពីប្រជាជនគ្រប់ព្រះអង្គក៏ដូចជាលោកគ្រូអ្នកគ្រូក៏ដូចជាគណៈកម្មការនិងសិស្សានុសិស្សទាំងអស់ដើម្បីនឹងធ្វើការសង្ខេបពួកខ្ញុំឃើញសិស្សខ្ញុំបែរស្ដាប់បរុសពេកមិនដឹងចាំបានប្រមាណហើយខ្ញុំអត់សូវចាំគណៈអត់សូវចាំទេតែមានកុំព្យូទ័រគាត់កត់ត្រាពួកព្រះអង្គថាសុចិពុលីអញ្ចឹងតើកាលណាអត់មានលីអត់ចាំដែរអញ្ចឹងគណៈសូមអនុញ្ញាតដើម្បីនឹងលើកឡើងនៅដំបូងមាននៅទឹកពុទ្ធិកាបបអង្គ
គណៈសូមអនុញ្ញាតថ្វាយបង្គំព្រះអង្គថាព្រឹកមិញនេះគឺព្រះអង្គព្រះគ្រូចន្ទបញ្ញារិញចន្ទរាមន្តទេសនាដល់សាសនាទី12ក្រុម1បាទគណៈហើយថ្ងៃនេះគឺព្រះអង្គប្រធមមានលង្ការមុនីចន្ទសុជននិមន្តពុកមកពីវត្តស្រះកណ្ដាលខ្ចាស់ណាណាហើយព្រះអង្គបាននិមន្តទេសនានិមន្តលើកឡើងច្រើនពាក់ព័ន្ធទៅនឹងទស្សនីយមួយចំនួនដោយថាគេអាចសម្លាប់ប្រទេសមួយបានគឺគេសម្លាប់វិស័យអប់រំណាកំណែតម្រង់របស់រាជរដ្ឋាភិបាលគឺអ្នកចេះគឺជាប់បាទហើយទីនេះសាលារៀនយើងជាសិស្សនៅផ្ទះយើងជាកូនអញ្ចឹងប្រព្រឹត្តល្អហើយរបស់របរដែលកើតឡើងទាំងឡាយគឺកើតឡើងដោយសារមាតាបិតារបស់យើងអញ្ចឹងយើងយកអ្នកណាមួយជាអាយដលជាគំរូប្រចាំជីវិតដើម្បីយើងអនុវត្តតស៊ូគំរូតាមគាត់ទទួលជោគជ័យនឹងការសិក្សាក៏ដូចជាជីវិតការតស៊ូព្យាយាមនឹងឈានទៅរកភាពជោគជ័យការឈឺចាប់ក៏អាចជំរុញឲ្យយើងទទួលជោគជ័យបានដែរដើម្បីជួយខ្លួនឯងបានត្រូវឈ្នះខ្លួនឯងឈ្នះខ្លួនឯងបានតាមរយៈការមិនខ្ជិលទោះនៃសេចក្តីខ្ជិលច្អូសឬលេខ6ប្រការគឺមានការមិនទៅរៀនមិនទៅធ្វើការដោយសារព្រឹកពេកល្ងាចពេកត្រជាក់ពេកក្តៅពេកឃ្លានពេកស្រេកពេកអាពេកទាំង6ទៅបោះបង់ចោលទើបជាតិជីវិតរបស់យើងជោគជ័យហើយក៏ព្រះអង្គក៏លើកឡើងអំពីឱកាសដោយករេនកៃឱកាសដោយករេនកៃប្រែបើក្រលិតគឺនឹងរលាយអស់ហើយបាទគណាតឹងលឺដែរហើយនៅក្នុងបរាភពសូត្រមាន12ប្រការព្រះអង្គលើកមានពុទ្ធដីកាលើកឡើងអំពីផ្លូវនៃសេចក្តីវិនិច្ឆ័យឬក៏សេចក្តីបរាជ័យអ្នកដេកច្រើនមួយអ្នកនិយាយច្រើនមួយអ្នកអត់ព្រួយបារម្ភមួយអ្នកគិតមិនប្រឹងប្រែងមួយអ្នកខ្ជិលចិត្តអស់មួយអ្នកមិនខ្នាក់ខ្នៃអ្នកពូកែខឹងច្រើននឹងគឺជាសេចក្តីវិនិច្ឆ័យហើយមានទៀតថាទឹកស្រាប់តតតំលុះថ្មរលកតតថ្មសក្តាច់ការងារបានសម្រេចព្រោះការជាយាមបាទធនធានមនុស្សល្អផ្ដោតទៅលើសុខភាពល្អសុខទាំងផ្លូវកាយទាំងផ្លូវចិត្តមានសមត្ថភាពໃນការព្យាយាមរៀនសូត្រនិងមានសោយបរាជ័យឧបសគ្គរារាំងភាពជោគជ័យអញ្ចឹងត្រូវធ្វើជាកូនល្អជាសិស្សល្អជាមិត្តល្អនិងជាពលរដ្ឋល្អហើយត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនហើយនៅក្នុងឃ្លាឃ្លោងមួយទៀតព្រះអង្គលើកឡើងអំពីពាក្យថាចោលប្លន់នៅសាលផ្ទះអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសាលដីអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតបើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់ហ្នឹងក៏យើងបានសោត3 4ដងទាំងអស់គ្នាហើយមួយទៀតក៏ព្រះអង្គបណ្ដាំផ្ញើកុំសង្ឃឹមការលើការស្រោចទឹកកុំយកទូរស័ព្ទទៅអីមេបញ្ជប់មើលឃើញអីសោះប្រឡងជាប់ត្រូវតែប្រឹងរៀនសោតសោតចេកពុលីព្រះអង្គលោកអង្គក្រោយក៏លោកបានរស់ឲ្យគាត់ងាប់ឲ្យគួរសត្វអណ្ដើកស្លាប់ដូចសល់ស្នូកខ្លាដេកងាប់ស្ដោកបន្សល់ស្បែកគ្រឿងចាក់ខូចបន្សល់ដែកមនុស្សស្លាប់បាក់បែកបន្សល់គេឈ្មោះចឹងនេះគឺជាអ្វីដែលជាខ្លឹមសារកត់បានកណាបានកត់បានត្រួសត្រាសក៏ដូចជារំលឹកបន្តចែកចាយទៅដល់សាសនសិស្សបន្តទៅទៀតក៏សូមអរគុណជាអ្នកកម្មការហើយក៏សូមថ្វាយ
នៅព្រះអង្គបានមិនឆ្លោយបន្តទៅទៀតអរគុណព្រះអង្គឥឡូវយើងម៉ោងចិត្តអស់ហើយម៉ោង2ម៉ោងហើយហើយឥឡូវឆ្លៃមកសំនួរចុងក្រោយហើយចង់ឲ្យកូនកូនធ្វើសមាធិបាន5នាទីហើយបានបែកគ្នាឥឡូវឆ្លៃសិនហើយចាំធ្វើសមាធិមុននឹងឆ្លៃថ្មចង់ឲ្យកូនកូនដឹងថាប្រយោជន៍នៃសមាធិមានតែមួយគត់កូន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 កណាលោកម្ចាស់ឆ្លើយមកកូនកូនណាកណាលោកម្ចាស់ពាក្យថាសមាធិកូនកូនមានដឹងអត្ថន័យថាម៉េចហ៎ពេលដែលយើងនិយាយដល់សមាធិពេលខ្លះយើងនឹកដល់ការបិទភ្នែកនឹកដល់ការពេនភ្នែកនឹកឃើញលោកនៅក្នុងព្រៃអ្នកឃើញយាយនៅក្នុងវត្តតែពាក្យថាសមាធិមានន័យថានៅពេលណាដែលចិត្តនឹងមានអារម្មណ៍មូលតែមួយក្នុងខណៈចិត្តនឹងឯងចិត្តនឹងលោកហៅថាសមាធិចិត្តបើអារម្មណ៍រវើរវាយរីមាយចិត្តនៅកន្លែងស្ងាត់ក៏ដោយនៅផ្ទះស្ងាត់នៅសាលាស្ងាត់នៅវត្តស្ងាត់នៅក្នុងកុដិស្ងាត់នៅក្នុងព្រះវិហារស្ងាត់នៅក្នុងព្រៃនៅក្នុងភ្នំស្ងាត់តែបើចិត្តមិនស្ងាត់ស្ងាត់តែរូបកាយបើចិត្តមិនស្ងាត់អានឹងមិនហៅថាសមាធិចិត្តទេអញ្ចឹងឥឡូវស្ដាប់ឲ្យតន់ក្នុងខណៈណាដែលចិត្តនឹងមានអារម្មណ៍មូលតែមួយក្នុងខណៈនឹងចិត្តនឹងលោកហៅថាសមាធិសមាធិចិត្តនៅក្នុងសង្គមវិជាគេស្រាវជ្រាវឃើញនៅប្រទេសកាណាដាសកលវិទ្យាល័យចំនួន2គេពិសោធន៍មើលថាតើរវាងសិស្សដែលធ្វើសមាធិហើយចូលរៀនហើយនឹងសិស្សដែលអត់ធ្វើសមាធិហើយចូលរៀនរវាងសិស្សទាំងពីរក្រុមហ្នឹងសិស្សណារៀនពូកែជាងគេធ្វើការស្រាវជ្រាវទៅគេរកឃើញសិស្សដែលមុននឹងចូលរៀនគួយសមាធិ10នាទី15នាទីហ្នឹងសិស្សក្រុមហ្នឹងគឺរៀនពូកែហ្មងដោយសារអីដោយសារចិត្តហ្នឹងស្ងប់កូនកូនត្រូវដឹងថាពេលដែលចិត្តស្ងប់គឺធ្វើអីក៏ពូកែដែររៀនក៏ពូកែដែរហ្នឹងហើយម៉ត់ចត់ច្បាស់លាស់ប្រកបពជាតែបើចិត្តអត់ស្ងប់ទេកាន់កៅធ្លាក់កៅកាន់ចានធ្លាក់ចានហើយលំងលំមកអញ្ញាអញ្ញាយដោយសារចិត្តវាអត់ស្ងប់ហ្នឹងហើយអញ្ចឹងអាការដែលធ្វើសមាធិហ្នឹងផលដែលទទួលបានពីសមាធិហ្នឹងមានតែមួយមុខគាត់គឺចិត្តស្ងប់តែប៉ុណ្្នឹងទេមិនមែនដូចបុរាណយើងថាទៀនសំណល់សិលទំនេរសមាធិខ្ញុំគេខន្តីតលច្រកមិនអញ្ចឹងទេទៀនសំណល់មានន័យតលសល់បានធ្វើទៀនសិលទំនេរតលទំនេរបានមកសុំសិលសមាធិខ្ញុំគេតលគេពឹងរលេខឆ្នោតបានទៅអង្គុយបិទភ្នែករលេខឆ្នោតឲ្យគេខន្តីតលច្រកអាធ្វើអីគេមិនបានហ្នឹងឯងវាមានតូចជាងគេក៏ពោលថាងកុំតែខ្ញុំខន្តីទេតាមពិតធ្វើអីគេមិនបានអាហ្នឹងអត់ប្រកែទេតើនេះកូន
មកថាទៀនសំណល់សិលទំនេរសមាធិខ្ញុំគេខន្តីតលច្រកប្រមាណរឿងនឹងល្អឯងអត់ល្អទេទៀនសំណល់មិនហ្នឹងហើយហ្នឹងហើយអារម្មណ៍អត់មូលឯងអត់មានសមាធិឯណាហ្នឹងឯងអត់អត់អារម្មណ៍ហ្នឹងឯងចឹងឆ្លើយទៅសំណួរបងប្អូនដែលសួរថាតើប្រពុតហើយនឹងប្រធរណាមួយកើតមុនហ្នឹងឯងកូនត្រូវដឹងថាប្រធរនឹងមានគ្រប់ពេលគ្រប់វេលាប៉ុន្តែអត់មានអ្នកត្រាស់ដឹងហ្នឹងហ្នឹងឯងសច្ចធម៌មានសេចក្តីសច្ចធម៌មាន4ទុក្ខអរិយសច្ចៈសេចក្តីពិតនៃទុក្ខមានឯងមានជាតិមានកំណើតមានចាស់មានជរាទុក្ខទាំង12កងគឺមានឲ្យតែមានជីវិតមានទុក្ខគ្រប់ជាតិគ្រប់កំណើតហេតុដែលនាំមកកាត់ទុក្ខមានឯងថាមានលោភៈតណ្ហាអង្គធូគឺលោភៈចតសិកមានលក្ខណៈចង់មានចង់បានអានឹងវាជាហេតុនាំមកកាត់ទុក្ខហ่าការរំលត់ទុក្ខមានឯងថាមាននិព្វានគឺអស់ជាតិអស់កំណើតសេចក្តីស្ងប់ណដ្ឋិសន្តិបរិង្គសុខังហើយហេតុដែលនាំឲ្យអស់ទុក្ខនឹងមានឯងហេតុដែលនាំឲ្យទៅដល់និព្វានថាមានគឺមេអង្គ8សម្មាទិដ្ឋិយល់ត្រូវសម្មាសង្កប្បៈត្រេះរិះត្រូវសម្មាវាចាសម្ដីត្រូវសម្មាកម្មន្តៈការងារត្រូវសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវសម្មាវាយាមៈការព្យាយាមត្រូវសម្មាសតិរលឹកត្រូវសម្មាសមាធិការតម្កល់ចិត្តត្រូវហ្នឹងហើយហ្នឹងមេអង្គ8ហ្នឹងគឺផ្លូវទៅនិព្វានមានតែអញ្ចឹងធម៌ហ្នឹងគឺមានអញ្ចឹងមានន័យពធម៌ហ្នឹងកើតមុនរហូតដល់មានអ្នកត្រាស់ដឹងបានមានព្រះសម្មាសម្ពុទ្ធកើតមាននៅក្នុងលោកនេះអញ្ចឹងតន់ហ្នឹងអ្នកសំនួរអ្នកសួរហ្នឹងហើយអញ្ចឹងឆ្នាំឱសថហ្នឹងមានស្រាច់ស្រាប់ប៉ុន្តែរោឆ្នាំមិនទាន់ឃើញដល់ពេលរោឃើញអ្នកដែលរោឃើញហ្នឹងកើតទៅជាគ្រូពេទ្យអញ្ចឹងហើយបានក្នុងព្រះអធិកថាលោកឧបមាព្រះរតនត្រ័យរហូតដល់22ប្រការព្រះសម្មាសម្ពុទ្ធប្រៀបបីដូចជាវេជ្ជបណ្ឌិតដ៏ពូកែគ្រូពេទ្យដ៏ពូកែព្រះធម៌ប្រៀបបីដូចជាឱសថដ៏ស័ក្តិសិទ្ធិហើយព្រះសង្ឃប្រៀបបីដូចអ្នកជំងឺដែលត្រូវការព្យាបាលហ្នឹងហើយហ្នឹងគឺសំណួរឆ្លើយប៉ុណ្្នឹងបងហើយផ្ដាំផ្ញើរឿងប្រឡងចុងក្រោយបល័យអោមម្ចាស់ជាប់អោមអត់ចេះធ្លាក់អោមសធីស្វាហយៈតែងតែប៉ុណ្្នឹងទៅជាប់បានចាំអត់អោមម្ចាស់ជាប់អោមអត់ចេះធ្លាក់ហើយចុងក្រោយអោមសធីស្វាហយៈចាំអត់កូនអោមម្ចាស់ជាប់តែប៉ុណ្្នឹងបានអោមម្ចាស់ជាប់អោមអត់ចេះធ្លាក់អោមសទ្ធិស្វាហយៈអញ្ចឹងឥឡូវចាប់ផ្ដើមធ្វើសមាធិឥឡូវបរៀនរបៀបហើយឥឡូវតាមពិតទៅយើងគួយកៅអីអញ្ចឹងប៉ិនធ្វើតាមរបៀបកៅអីទៅពួកពេនភ្នែនអត់កើតដៃស្ដាំដាក់លើដៃឆ្វេងកូនដៃស្ដាំឲ្យដៃស្ដាំលើដៃឆ្វេងហ្នឹងឲ្យមករៀបមេដៃទល់នឹងមេដៃទល់មេដៃហើយបើតាមធម្មតាជើងស្ដាំដាក់លើជើងឆ្វេងប៉ិនយើងអង្គុយកៅអីយើងដាក់កើតទេយើងសំយ៉ងចប់ចឹងហើយ
ហើយធ្វើកាយឲ្យត្រង់កូនធ្វើកាយឲ្យត្រង់ធ្វើកាយឲ្យត្រង់ណាធ្វើកាយឲ្យត្រង់ឲ្យត្រង់ទាំងកកផងកុំអោនងើបឲ្យត្រង់ត្រង់ទាំងកាយទាំងមុខអីត្រង់ភ្លឹងមកហើយបិទភ្នែកកូនបិទភ្នែកហ្នឹងហើយបិទភ្នែកហើយស្ងាត់អត់ឲ្យលឺមាត់ទេស្ងាត់ហើយនៅក្នុងរបៀបសម្រាប់នេះសមាធិដំបូងអេរិយាបថគឺត្រូវដៃជើងបើយើងអង្គុយស្មើនឹងផ្ទាល់នឹង floor នឹងការ៉ូយើងយកដៃយកជើងស្ដាំដាក់លើជើងឆ្វេងហ្នឹងហើយតមកដៃស្ដាំដាក់លើដៃឆ្វេងហើយធ្វើកាយឲ្យត្រង់កុំឲ្យឆ្អឹងវាកោងដើម្បីសម្រួលដល់ការដកដង្ហើមហើយយើងបិទភ្នែកបិទភ្នែកហើយដូចបានប្រាប់ខាងដើមអញ្ចឹងគឺក្នុងខណៈណាដែលចិត្តនឹងមានអារម្មណ៍មូលតែមួយក្នុងខណៈហ្នឹងចិត្តហ្នឹងលោកហៅថាសមាធិចិត្តអាត្មាសូមជម្រាបរបៀបសម្រាប់ថ្នាក់ដំបូងពួកគេហៅវគ្គ beginner សម្រាប់អ្នកវគ្គសមាធិដំបូងហ្នឹងគឺគេឲ្យពួកអារម្មណ៍កម្មដ្ឋានអារម្មណ៍របស់សមាធិហ្នឹងមានដល់40តែសម្រាប់អ្នកដំបូងគេឲ្យយកខ្យល់ខ្យល់មកជាអារម្មណ៍កម្មដ្ឋានមានន័យថាអាសាសៈបសាសៈភាសាបាលីមានន័យថាឲ្យយើងតាមដានដង្ហើមចេញក៏ដឹងចូលក៏ដឹងមិនដូចអ្នកកំ្លែងតែនិយាយចូលក៏ដឹងចេញក៏ដឹងអានឹងយកធោទៅលេងសើចមានទោសប៉ុន្តែក្នុងធួនឹងគឺឲ្យតាមដានដង្ហើមចេញចូលចឹងមែនតែសម្រាប់អ្នករៀនធ្វើសមាធិដំបូងគឺគេឲ្យរាប់ចំនួនក្នុងពាក្យបច្ចេកទេសគេហៅគណនាវិធីមានន័យថាវិធីរាប់ដង្ហើមចេញដង្ហើមចូលកូនកូនសាកល្បងមើលគេឲ្យរាប់ពី1ដល់5ពេលដល់1រួចតកូនរាប់1ដល់លើកទី2រាប់2ដល់រាប់ដល់ទី3រាប់3ដកទី4រាប់4ដកទី5រាប់5រួចទៅកូនចាប់ផ្ដើមរាប់ពី1មកវិញ1 2 3 4 5ហើយ6កូនរាប់ដល់6ហើយកូនចាប់ផ្ដើមរាប់ពី1ទៅវិញរាប់រហូតដល់7រួចទៅកូនរាប់ពី1មកវិញរាប់រហូតដល់8រួចតើកូនរាប់ម្ដងទៀតរហូតពី1ដល់9រាប់ចប់តើកូនរាប់ពី1ដល់10អានឹងរួចតើកូនរាប់ពី1ដល់5វិញរួចតើ16រួចតើ17រួចតើ18រួច10រួចតើរាប់ពី1ដល់5វិញកូនធ្វើអញ្ចឹងចុះឡើងទៅចិត្តរបស់កូននឹងតោងនឹងចំណុះនឹងដង្ហើមដែលដកចេញដកចូលនឹងរួចទៅធ្វើឲ្យអារម្មណ៍ដែលកូនគិតទៅកាន់ទីដតេអត់មានសោះវាខ្វល់តែជាមួយដង្ហើមហើយបើកូនធ្វើបាន10នាទី20នាទីបានមកចប់ពីចប់
ពេលកូនបើកភ្នែកឡើងខួរក្បាលកូនស្រាលស្រាលស្រាលទាំងខ្លួនទៀតដោយសារអីពេលដែលចិត្តយើងអត់គិតអីច្រើនវាស្រាលស្រាលវាអត់មានទម្ងន់ណាព្រោះតែធ្វើឲ្យកូនមានអារម្មណ៍សប្បាយហើយកូនអាចរៀនពូកែចាប់អីក៏បានដោយសារអីដោយសារកូនវឹកហាត់ចិត្តហ្នឹងគឺបដោតដល់កូនបដោតលើដង្ហើមបានវឹកវើស្ទាត់ជំនាញហើយកូនមកវឹកវើអានឧទាហរណ៍ថាគណិតវិទ្យាអញ្ចឹងទៅកូនដាក់អារម្មណ៍តែជាមួយនឹងគណិតហ្នឹងកូនទៅជាជំនាញខាងគណិតហ្នឹងកូនដាក់ទៅភាសាខ្មែរកូននឹងបកកែខាងភាសាខ្មែរដាក់ទៅអីបកកែហ្នឹងដោយសារចិត្តកូនស្ងប់អញ្ចឹងផលដែលទទួលបានពីសមាធិហ្នឹងគឺវាបកកែអញ្ចឹងអញ្ចឹងហើយបានឲ្យរៀនហើយការធ្វើបែបនេះមិនមែនសំដែងទេកូនមានពេលកូននៅផ្ទះកូនមិនបាច់មានព្រះអីក៏បានដែរកូនមានពេលមានបន្ទប់ស្ងាត់ទៅកូនពេនភ្នែនទៅដាក់ដៃស្ដាំលើដៃឆ្វេងជើងស្ដាំលើជើងឆ្វេងហើយកូនធ្វើកាយឲ្យត្រង់ហើយបិទភ្នែកដកដង្ហើមតាមដានដង្ហើមកូនហ្នឹងហើយកូនធ្វើរបៀបដូចដែលលើបានប្រាប់អញ្ចឹងគឺថាដកដង្ហើមមួយទៅរាប់មួយដក2រាប់2ដក3រាប់3រហូតដល់5ឬទៅធ្វើសារឡើងវិញពី1ដល់6ធ្វើសារឡើងវិញពី1ដល់7ធ្វើសារឡើងវិញពី1ដល់8ពី1ដល់9ពី1ដល់10ហើយសារចុះសារឡើងដំបូងអាចធ្វើបាន5នាទីយូរទៅបាន10នាទីយូរទៅកន្លះម៉ោងយូរទៅ1ម៉ោងយូរយូរទៅកូនឆ្ងាញ់នឹងអង្គុយនឹងពីព្រោះកូនទទួលផលបានគឺស្ងប់ចិត្តហើយស្រាលខ្លួនស្រាលខួរក្បាលទៀតនឹងគឺកូនអាចវឹកហាត់មិនបាច់រោគគ្រូរោគមកអីទេគាត់ថាប្រាប់របៀបប៉ុណ្ណឹងកូនអាចធ្វើបានហើយអញ្ចឹងគឺថាសូមឲ្យកូនដកដង្ហើមឲ្យបានមកចប់ពី1ដល់10ពី1ដល់5ពី1ដល់6ពី1ដល់7ពី1ដល់8ពី1ដល់9ពី1ដល់10ទាំងអស់គ្នាThank you.
ទាំងឡាយដែលដល់ហើយនៅសក្តិទុកសូមឲ្យជាសត្វបាត់សក្តិទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសក្តិសោសូមឲ្យជាសត្វបាត់សក្តិសោទៅសាធុសាធុសាធុបាត់ភ្នែកបានហើយនឹងហែនឹងមិនដែរកូនមិនដែរតិចខួរក្បាលទេមែនទេស្រាលទេធូរទេល្អកូនបើធ្វើបានល្អមិញលើបានមកចប់ដែរពី1ដល់10ហ្នឹងតាមកលិកលៈដូចបាន5យ៉ាងតាសូតអឺមុននឹងចេញទៅសូមសាយមេត្តាណាកូនកូនណាប៉ុន្តែលោកឪនៅតែមានអារម្មណ៍ចង់ស្ដាប់កូនកូនសូតបត់ដែនដីខ្មែរមកចប់ហើយចាំបែកគ្នាណាអនុសាវរីយ៍ចុងក្រោយកូនកូននៅចាំគ្រប់គ្នាទេដែនដីខ្មែរណាងាពេលលោករាប់ដល់10កូនឥឡូវក្របឈោទាំងអស់គ្នាមកណាណាអង្គុយយូរហើយឡើង2ម៉ោងជាងហើយណាងាលោះដៃលោះជើងសិនតោះលោះដៃណាពេលលោករាប់1 2 3ចាំនាំគ្នាសូត្រដោយប្រមគ្នាកូនកូនណាហើយចន្លោះហ្នឹងផ្ទះដៃដែរណាព្រោះដែនដីខ្មែរហ្នឹងព្រោះណាធ្វើឲ្យយើងមានជាតិនិយមធ្វើឲ្យយើងមានទឹកចិត្តក្លាហានពុពីបានធ្វើអីអីដើម្បីជាតិដើម្បីសាសនាជាពិសេសគឺយើងមានមូលហេតុគ្រប់យ៉ាងដែលយើងធ្វើសម្រាប់យើងជាខ្មែរគឺយើងមានមូលហេតុសម្រាប់យើងអញ្ចឹងទេសូមកូនកូនចាប់ដើមពេលដែលឲ្យរាប់1 2 3គឺចាប់ដើមសូត្រទាំងអស់គ្នាដែនដីខ្មែរកូនកូនណា1 2 3កូនគួយចោះហ្នឹងឯងអឺហ្នឹងឯងសុបាយហ្នឹងឯងឥឡូវ MC មានអីទៀតប៉ណ្ណឹងឯងណែ MC ណែណែប៉ណ្ណឹងប្រុសលំទៅលើណែណែណែលំចាំមុនសងខាង